តស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមេពុទ្ធាំតិលោកកញ្ញយៈសាកៈរបារគងភវិភវេករੰធម្មងគុណញ្ចគុណសាករੰវិសុទ្ធករណាញ្ញនੰសម្ពុទ្ធពោជិតាំងធម្មងសធម្មសម្ពុតាំងវន្ទេសង្ឃាំងនិរង្គណੰលើកហាត់ប្រណម្យបង្គំនមស្ការថ្វាយបង្គំចំពោះព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីជាបឋមកាលនៃការសម្ដែងព្រះធម៌ទេសនាសូមឲ្យកើតកើនចម្រើនជាពរជ័យដល់យាយដល់តាដល់អាចារ្យដល់ដូនជីនារីបរោះប្រុសស្រីទាំងអស់ឲ្យបានអាយុវែងសុខភាពល្អកុំឲ្យមានជំងឺកុំឲ្យឈឺអាពាតបៀតបៀនជំងឺដែលមានប្រមាណហើយក៏សូមឲ្យអាលាក់ចោលនៅកន្លែងនេះឲ្យអស់ទៅត្រឡប់ទៅផ្ទះវិញស្ពាយយកតែបុណ្យយកតែគុណយកតែអានិសង្សទៅផ្ទះឲ្យបានអាយុវែងសុខភាពល្អសន្យាជាមួយអាត្មាទាំងអស់គ្នាឲ្យហើយទៅថាកុំអាលទៅណាចោលអាត្មានៅជួបគ្នារាប់សិបឆ្នាំទៀតណាញោមហើយក៏លោកវាជាប់ពាក្យសន្យាមិនតន់ហ៊ានពីណាទៅមុនណាចាបើអញ្ចឹងសន្យាថាជួបអាត្មាឲ្យបានរាប់សិបឆ្នាំទៀតកុំឲ្យមានជំងឺកុំឲ្យឈឺអាពាតបៀតបៀនឈឺចកេះឈឺជង្គង់ឈឺចកាឈឺស្មាឈឺស្មងឈឺខ្នងឈឺក្បាលរៀលដាលទៅដល់សួតប្រមាត់ថ្លើមបេះដូងតសៃឈឺតសោងឈឺលងឈឺតកៀកបោះបំកមពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករលើសអាស៊ីតកងសែប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយក៏សូមទៅឲ្យអស់កុំឲ្យនៅទាំងជំងឺចាស់ទាំងជំងឺថ្មីជំងឺផ្ដាសាយបាក់សីជំងឺអេដជំងឺស៊ីដាជំងឺអ៊ីប៉ូឡាជំងឺសាជំងឺកូរ៉ូណាកូវីដអូមីក្រុងជំងឺអានស្ត្រាក់ក៏កុំមកប៉ះប្រទះលើក្រុមគ្រួសារញោមឡើយសូមឲ្យពធថែរក្សាការពាររារាំងបាំងជំងឺទាំងនោះទៅឲ្យឆ្ងាយឲ្យផុតរលត់ស្រឡះអំពីញោមញាតឲ្យញោមញាតរស់នៅឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនតទៅមុខទៀតដូចសេចក្តីប្រាថ្នាលំដាប់ពីនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកថ្លាថ្លែងសម្ដែងទៅតាមដំណើរនៃកម្មវិធីបុណ្យសាធុវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយសម្បត្តិបុណ្យដែលបានបង្ហាញប្រាប់នឹងកម្មវិធីបុណ្យដែលកំពុងតែដឹកនាំធ្វើហៅថាបុណ្យបច្ច័យ4និងខួបគម្រប់2ឆ្នាំបច្ច័យ4នឹងធ្វើបច្ច័យ4យកខ្លួនឯងឬក៏ធ្វើឧទ្ទិសជូនអ្នកស្លាប់ញោមបច្ច័យ4ជូនអ្នកស្លាប់ទៀតអញ្ចឹងធ្លាប់តែគេបច្ច័យ4យកខ្លួនគេឥឡូវគេធ្វើជូនដល់អ្នកស្លាប់ត្រូវជាពុកត្រូវជាម្ដាយអញ្ចឹងណាប៉នេះបានចំជាកូនល្អមែនឥឡូវបច្ច័យ4ជូនដល់មេដាបៃតាក៏ដោយបច្ច័យ4ជូនដល់អ្នករស់ក៏ដោយជាកិច្ចចាប់ផ្ដើមចង់សួរញោមញាតបន្តិចបច្ច័យ4ហើយនឹងពិភាក្សាជាមួយញោមញាតបច្ច័យ4បច្ច័យ4ហ្នឹងមានអ្នកខ្លះយល់ថាបច្ច័យ4 4វត្តបច្ច័យ4លោក4អង្គបច្ច័យ4មាន4កញ្ចប់អាត្មាធ្លាប់គេប្រាប់គេថាដេចគុណណាអាចារ្យឥឡូវធ្វើបុណ្យខុសពីតាកណាតាកណាអ្នកសាលាបល័យជើងចាស់គាត់ធ្វើបច្ច័យ4ស្អីក៏4ដែរវែក4ចាន4ឆ្នាំង4ស្លាបព្រា4កែវ4ប៉ាន់4សាដក4ហើយដល់គេសុំចូលសាដកថែមទៀតគេថាគាត់លែងទទួលហើយគាត់គ្រប់ហើយគាត់4ហើយលោកក៏4អង្គនិមន្តពី4វត្តប្រហោងពោះអញដល់រូងប៉ុននេះមិនដល់ទេកាន់ដៃមកខាងផង ជ្រុលចកោតបន្តិចចុះបន្តិចឡើងវេវទៅលិចវេវទៅកើតអាឡាមធំធំមកវឺតឲ្យលហើយដូរពីពាក់ឈៀងទៅច្រកគៀវអាត្មាដូចមិនសូវស្រួលញើសស្រាក់ស្រាក់អាម៉ូតូលឿនប៉ុណ្ណឹងឲ្យបែកញើសទៀតចិត្តតែពោពោបច្ច័យមួយឡានពោបច្ច័យមួយឡានដេកគុណណាកម្មៈកម្មៈប្រែថាអំពើមែនទេដេកគុណពោហ្នឹងហើយកម្មៈប្រែថាអំពើវាសដៃអាត្មាចិត្តហ្នឹងអញដឹងការបានដល់រួងបនដល់លេមិនដល់ទេលោកបានតែមកដល់រួងបនដកដង្ហើមស្ទាបមើលខ្លួនអញនៅរស់តាហើយដល់ទៅពេលយើងគិតពិភាកឲ្យមែនតែនទៅញោមកុំច្រឡំពាក្យថាបច្ច័យ4បច្ច័យបច្ច័យហ្នឹងមិនមែនលុយទេណាប៉ុន្តែថាលុយក៏បានដែរពាក្យថាបច្ច័យហ្នឹងភាសាបាលីគេប្រែមកថាគ្រឿងអាស្រ័យគ្រឿងអាស្រ័យគឺគ្រឿងរបស់ប្រើប្រាស់របស់ប្រើប្រាស់ដែលយើងប្រើរាល់ថ្ងៃហ្នឹងវាមាន4ប្រភេទអញ្ចឹងបច្ច័យ4មានន័យថារបស់4មុខរបស់4ប្រភេទដែលយើងប្រើមួយប្រភេទគ្រឿងស្លៀកពាក់បើអត់មានសម្លៀកបំពាក់ទេយ៉ាប់ហើយញោមអើយអស់ពួកអ្នកដតីគេអត់មានសម្លៀកបំពាក់ប៉ុន្តែគេមានរោមចិត្តហើយអ្នកខ្លះទៀតគេមានកតុយមួយសម្រាប់បក់មូសហើយយើងឯណាបើអត់មានខោអាវពាក់យើងមានកតុយឯណាបក់ខ្ញុំមិនដូច្នេះអត់ទេអញ្ចឹងរឿងមួយគ្រឿងស្លៀកពាក់នឹងសំខាន់គេហៅចៃវរៈបច្ច័យគ្រឿងទី2គេហៅបណ្ឌបាតបច្ច័យគ្រឿងហូបបើមានតខោអាវស្លៀកសម្ញែងប្រអួតគេអាថ្មីស្អាតប៉ុន្តែអត់មានអីហូបមិនរស់ទេរួចតែមិនរស់ស្លាប់រួចតែស្លាប់គឺងាប់នឹងឯងដូច្នេះតើតែមានបាយហូបអាហ្នឹងគ្រឿងហូបចុកគេហៅថាបណ្ឌបាតបច្ច័យដល់តែមានតែសម្លៀកបំពាក់ឲ្យបាយបើអត់មានផ្ទះសម្បែងកន្លែងនៅមិនដឹងទៅដេកឯណាដេកក្នុងព្រៃមេឃភ្លៀងមេឃអលឹមតូទឹមអលឹមច្រាច់ច្រាច់មូសខំហើយឥឡូវនេះវាគ្មានកន្លែងណាដេកផងតាណាក៏ដីគេដែរគេធ្វើលបងពាត់អស់ហើយសំបីមនុស្សមិនទាន់ទៅនៅក៏គេដាំបកគោលមុនរួចអស់ហើយគេនៅទៅវាយតង់ទៅពេចទៅពីសនៅមួយយប់អីទៅពីរបីយប់គេទៅដេញចេញបាត់បើដូច្នេះហើយតលតែមានកន្លែងដេកកន្លែងនៅមានផ្ទះសម្បែងកន្លែងឋានក្រែកទេលខ្នើយភួយមុងអាទាំងអស់នេះគេឲ្យឈ្មោះហៅថាសេនាសនៈបច្ច័យហើយបើមានតែប៉ុណ្ណឹងដល់តែធ្លាក់ខ្លួនឈឺអត់មានអីព្យាបាលក៏មិនកើតអញ្ចឹងបានយើងមានប្រដាប់ការពារមានគ្រប់តែគ្នាតាមផ្ទះតាំងពីថ្នាំដោះថ្មិញប្រេងកាឡាប្រេងខ្យល់ម៉ងតុលតាំងពីថ្នាំលេបប៉ារ៉ាសេតាមុលអាស្ប្រូស្រូវ៉ាសុលអាស្ពីរីនគីនីនគីនីគ្រីនរីនីហ្វុងថៃលីណុលអាតវីលថ្នាំមានទាំងអស់យ៉ាងហោចប្រេងកាឡាមកកប៉ុកដាក់កប៉ាវដែរអញ្ចឹងគ្រឿងដែលសម្រាប់ព្យាបាលជំងឺឬក៏ភេសជ្ជៈទាំងអស់នេះគេហៅថាគិលានភេសជ្ជៈអញ្ចឹងពាក្យថាបច្ច័យ4គឺគ្រឿងអាស្រ័យមាន4មុខហ្នឹងមនុស្សយើងពីដើមចេះប្រើតាំងពីមុនមកប៉ុន្តែយើងមិនព្រមរាប់មេតិកាឲ្យដឹងថា4ត្រាប់តែពពុទ្ធដាក់និស័យ4យ៉ាងដល់ភិក្ខុសង្ឃតាថាអ្នកបួសហើយនឹងបង្សកលចៃវរាំងនិស័យបពជាតតតិជីវជីវងឧស្សាហករណីយោអ្នកបួសអាស្រ័យសពុតស្បងស្បៃត្រៃជាពោជាគ្រឿងបាត់បាំងនេះហៅថាចៃវរៈបច្ច័យត្រូវតែប្រើដល់រាបដល់អស់ជីវិតបណ្ឌយលោពភោចនំនិសាយបពជាតតទេជីវជីវងឧស្សាហករណីយោអ្នកបួសត្រូវតែអាស្រ័យចង្ហាន់បណ្ឌបាតកើតឡើងដោយកម្លាំងស្មងគឺដើរបណ្ឌបាតដើម្បីចិញ្ចឹមជីវិតត្រូវប្រើដល់អស់មួយជីវិតដល់រកកមូលសេនាសនំនិសាយបពជាតតទេជីវជីវងឧស្សាហករណីយោអ្នកបួសត្រូវអាស្រ័យដើមឈើគល់ឈើជាទីសេនាសនៈដរាបដល់អស់ជីវិតប៉ុន្តែបើមានគេធ្វើវត្តធ្វើកុដធ្វើពហិធ្វើប្រាសាទធ្វើរោងថែវគុហាភ្នំផ្ទះមានតបូលផ្ទះមានកពូលអីប្រគិនឲ្យនៅទទួលនៅអស់មួយជីវិតចោះបតិមោតភេសជ្ជៈនិសាយបពជាតថទាជីវជីវងឧស្សាហករណីយោអ្នកបួសត្រូវតែអាស្រ័យឆាន់ថ្នាំត្រាំដោយទឹកម៉ូតទឹកម៉ូតនោះអីគេទឹកនោមគូទឹកនោមហ្នឹងឯងដាក់ត្រាំម្រេចដីផ្លៃកបាញ់តកោសមកទួតព្រៃហ្នឹងឆាន់ទៅជំនាន់ដើមថ្នាំអាហ្នឹងឯងប៉កែណានិយាយឆាន់អាហ្នឹងទៅសាច់ស្អាត ហើយដល់អញ្ចឹងត្រូវឆាន់ដល់អស់មួយជីវិតប៉ុន្តែបើមានគេប្រគេនថ្នាំមកទំនើបដូចសម័យណាក៏ដោយក៏អាចទទួលប្រើប្រាស់បានដល់ទៅរាប់មើលទៅនិស័យ4ហ្នឹងគឺជាបច្ច័យ4ព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃប្រើបច្ច័យ4បានយើងហៅតាមភិក្ខុសង្ឃថាបច្ច័យ4បច្ច័យ4ទៅប៉ុន្តែយើងអ្នកប្រើបច្ច័យ4ដែរចឹងបច្ច័យ4សរុបដោយខ្លីញោមកុំច្រឡំមិនមែនបច្ច័យ4មានន័យថា4កញ្ចប់មិនមែនមានន័យថា4អង្គឬ4វត្តទេគឺរបស់4មុខដែលយើងត្រូវប្រើប្រមាណអង្គប៉ុណ្ណឹងទៅឲ្យតែមួយអង្គបាន4មុខគេហៅបច្ច័យ4នេះណាញោមហើយឥឡូវបច្ច័យ4អស់គេគេធ្វើដើម្បីដាំពូជទុកសម្រាប់ខ្លួនដាំពូជទុកសម្រាប់ខ្លួននឹងមកពីវិសាខាជាអ្នកនាំអាតធ្វើមុនគេសម័យព្រះវិសាខាធ្វើមុនគេសម័យព្រះនឹងទូលមានព្រានបដៅណែនាំដឹកនាំក្រុមគ្រួសារខាងឪពុកក្មេកដែលមិនចេះធ្វើបុណ្យឲ្យចេះធ្វើបុណ្យឪពុកក្មេកមិនដែលចេះធ្វើបុណ្យមិនដែលចេះស្ដាប់ធម៌ដាក់បាតលោកក៏មិនចេះវិសាខាពូជអ្នកធ្វើបុណ្យតាំងពីអាយុ7ឆ្នាំជឿទៅតាមលោកតាផ្ដាំថាបើកូនសែបគប់ជាមួយសាមណៈអង្គនោះកូននឹងคลายចៅសែបគប់ជាមួយសាមណៈនោះចៅនឹងคลายទៅជាអ្នកមានដ៏ស្ដុកស្ដំជាអ្នកល្បីលើពិភពលោកជឿតាមពាក្យតាទៅសែបគប់ជាមួយពពុទ្ធជាម្ចាស់តាំងពីអាយុ7ឆ្នាំคลายជាមហាសេដ្ឋីនីហើយល្បីទល់សពថ្ងៃប្រសងលោកទេសនានិយាយដើមរហូតវិសាខាទៅនៅជាមួយឪពុកក្មេកដែលជាគ្រួសារមច្ឆាទិដ្ឋិមិនដែលចេះធ្វើបុណ្យស្រាប់ទៅលោកមកបិណ្ឌបាតដល់មុខផ្ទះអញ្ចឹងទៅនាងក៏ឃើញឪនឹងកំពុងតែអង្គុយហូបបាយមិនដែលដាក់ចង្ហាន់លោកក៏ទៅស្រែកប្រាប់លោកដេចគុណអើយអត់ទាន់ទេនិមន្តទៅកន្លែងផ្សេងទៅឪពុកខ្ញុំព្រះអង្គអាល័យបរិភោគអាហារចាស់ពីគុណម្ចាស់អើយអត់ទាន់ទេពុកខ្ញុំព្រះអង្គអាល័យបរិភោគគេចាស់ស្រែកនោះមិនមែនបំណងឲ្យទៅលោកលឺឲ្យលឺដល់ឪនឹងដែរស្រែកធ្វើប្រយោលឲ្យលឺទាំងសងខាងដាក់បន្ថែមទៀតតិគុណអើយនិមន្តទៅកន្លែងផ្សេងទៅអត់ទាន់ទេឪពុកខ្ញុំព្រះអង្គអាល័យបរិភោគអាហារចាស់ហើយញោមស្គាល់អាហារចាស់ហើយអត់អាហារអាទឹមលេបចូលមិញគេហៅអាហារថ្មីហើយអាចចូលតាំងពីម្សិលមិញម្សិលមួយថ្ងៃអានោះអាហារចាស់តែវាចេញមកវិញคล้ายជាអាហារចាស់ប៉ុន្តែគេថាមិនឲ្យចំវាថាឲ្យចំទៅវាពិបាកស្ដាប់ហើយក៏ចង់ឲ្យអាត្មាថាចំអាចនោះដល់ទៅពេលអញ្ចឹងទៅឪនោះខឹងហ្មងអញកំពុងតែហូបបាយនិយាយពាក្យអញ្ចឹងអញ្ចឹងកូនស្រីនេះកូនចង្រៃដេញទៅផ្ទះវិញកូនអីអញកំពុងហូបបាយថាអញហូបអាហារចាស់វិសាខាឃើញគេដេញអញ្ចឹងថាកាលខ្ញុំមកនៅជាមួយឪពុកហ្នឹងផ្ដាំថាបើមានរឿងរ៉ាវអីកុំអាលដេញកុំអាលស្ដីកុំអាលបន្ទោសឲ្យកដុំពីជំរះសិនគេមានកដុំពី6នាក់ចាំជំរះក្តីឲ្យហើយកដុំពីនឹងមកជំរះគេសួរថាម៉េចបានជានាងហ៊ានថាឲ្យឪពុកក្មេកអញ្ចឹងហូបអាហារចាស់អញ្ចឹងវិសាខាថាយើងរាល់ថ្ងៃរស់ជាមនុស្សបានជាសេដ្ឋីជាអ្នកមានទ្រព្យស្ដុកស្ដំចុះយើងមើលប្រជាជនទាំងអស់ហ្នឹងណានាគេចង់ក្រណានាគេចង់អាក្រក់ណានាគេចង់លំបាកគេចង់ស្អាតចង់បានចង់មានដូចតែយើងដែរប៉ុន្តែហេតុអីក៏គ្នានឹងវាមានហើយថាតែខ្ជិលមួយមុខក៏មិនមែនដែរអ្នកខ្លះធ្វើការតាំងពីព្រលឹមទល់ព្រលប់បានតែមករស់ហ្នឹងធ្វើការលីរែកទូលសែងប្រឹងចង់ងាប់បានតែមករស់ហ្នឹងហើយចុះយើងជួនកាលគ្មានធ្វើអីធ្ងន់ប្រមាណផងបានជាមហាសិទ្ធិហើយគេក៏ចង់បានជាសិទ្ធិដូចយើងដែរប៉ុន្តែគេវាអត់មានបុណ្យខ្វះបុណ្យខ្វះសំពាយបុណ្យមកប្រឹងតែជាតិនេះខ្វះអាបុណ្យវិជាតិមុនមកបន្ថែមចឹងហើយបានជាវាអត់បានសេដ្ឋីឯយើងនេះបានជាសេដ្ឋីមានទ្រព្យសម្បត្តិស្ដុកស្ដំហ្នឹងវាដោយសារបុណ្យចាស់របស់យើងហ្នឹងវាជំរុញមកមានន័យថាវាមានពូជកេបុណ្យពីមុនមកមានសំពាយបុណ្យមកបានយើងផ្សំអាជាតិនឹងទៅក្លាយជាមហាសេដ្ឋីប៉ុន្តែលោកឪពុករាល់ថ្ងៃនេះណាអត់មានកសាងបុណ្យថ្មីទេហូបតាបុណ្យចាស់នោះឯងអាបុណ្យពីមុនមកបានជាសេដ្ឋីមានប៉ុណ្ណឹងហ្នឹងគាត់ទៅហូបបង្ហើយឲ្យអស់ហើយจะមើលតែអស់បុណ្យប៉ុណ្ណឹងទៅអនាគតទៅស្រួលមិនស្រួលកើតជាអ្នកដើរសុំទានគេក៏មិនដឹងដែរ ជាអ្នកក្រជាអ្នកលំបាកជាសត្វដេរឆានក៏មានដែរយើងអត់បានកសាងបុណ្យថ្មីហូបតែបុណ្យចាស់បានខ្ញុំថាបរិភោគតែអាហារចាស់បរិភោគតែគេចាស់ហ្នឹងក៏ដុំពីថាអើស្ដាប់មើលទៅព្រោះថាយល់តែនាងមានថាអីអាក្រក់អញ្ចឹងយល់ណាឪនោះថាទោះបីយល់ថាត្រូវហ្នឹងក៏វាមិនល្អដែរកូនស្រីអីយប់ប្រលប់ចុះដីអើប្រពៃណីឥណ្ឌាជំនាន់នោះគេតថាកូនស្រីចុះដីគេចោតអញ្ចេះចោតចុះប៉ុន្តែវិសាខាចិញ្ចឹមគោចិញ្ចឹមសេះរាប់ម៉ឺនក្បាលម្ល៉េះហើយវិសាខាថាយើងមានទ្រព្យសម្បត្តិគោកបីតម្រៃសេះរបស់យើងនៅពេញវាលវាកើតកូនវាសម្រាលកូនបើយើងមិនចោះទៅមើលវាជន់កូនជន់អីគ្រោះថ្នាក់ខាតបងទ្រព្យសម្បត្តិណានារបស់យើងអាដែលអញ្ចឹងបានគេចោះទៅមើលហ្នឹងក្ដុំពីថាអេនាងថាត្រូវទៀតហ៎ឪពុកនោះថាវាត្រូវទៀតក៏វាមិនល្អដែរកាលមកពីមុនមកហ្នឹងមិនដឹងខ្សឹបអីទេជាមួយឪវាហ្នឹងខ្សឹបខ្សឹបណែនាំផ្ដាំផ្ញើដឹងមានល្បិចអីទេក្ដុំពីសួរទៀតណែឯងមានល្បិចអីជាមួយឪហ្នឹងបានថាឪពុកផ្ដាំឲ្យពរ10យ៉ាងឯណោះអត់មានល្បិចអីទេមកនៅជាមួយឪក្មេកហ្នឹងកំណំភ្លើងចេញកំណំភ្លើងចូលខុសកំហុសក្នុងផ្ទះកុំយកទៅប្រាប់អ្នកដទៃវារៀលដាលទៅក្អែកមួយជាក្អែក10ឥឡូវនេះក្អែកមួយជាក្អែក1លានព្រោះមានអប្រព័ន្ធបោះស្បុកហ្នឹងអប្រព័ន្ធ Bluetooth ហ្នឹងយាយយាយអាត្មាថាតាមយាយយាយកថាតកិនដេគុណនេះកណាស្ដាប់ដេគុណរាល់ថ្ងៃមកថាស្ដាប់តាមណាកណាស្ដាប់តាម Bluetooth ហើយបាន Bluetooth ឯណានេះចៅទិញ Bluetooth ឲ្យលើកមកទូរស័ព្ទសោះនិយាយខ្លះថាកណាឃើញដេគុណទៅតាមបោះស្បុកអាត្មាមិនដែលគេស្រូចទឹកឲ្យអាត្មាដាក់បោះស្បុកផងគាត់ឃើញគេគេកុហកតាមបោះស្បុកស្ដាប់រាល់ថ្ងៃឥឡូវថ្ងៃនេះឃើញមុខទាំងរស់ហ្មងណាញោមហើយចឹងទៅអាសម័យមានអាបោះស្បុកហ្នឹងរឿងរ៉ាវផ្ទៃក្នុងរបស់យើងក៏ដោយតែនាំទៅប្រាប់អ្នកដទៃគឺបញ្ជូនចេញក្អែកមួយជាក្អែក1លានហ្មងពីដើមត្រឹមតែក្អែក10ទេហើយម្យ៉ាងទៀតកុំឲ្យនាំភ្លើងពីក្រៅមកក្នុងអាភ្លើងប្រប៉ិនជើងធុកវាអាចឆេះផ្ទះបានយករឿងទិញទិញមកអុចរោលទៅឆ្លោះទាស់តែអញ្ចឹងរឿងខ្លះដឹងលឺឲ្យបំបត្តិចោលទៅមួយថ្ងៃពីរវាភ្លេចបាត់ទៅហើយលែងឆ្លោះហើយហ่ម្យ៉ាងទៀតឲ្យទៀនកុំចេះតែឲ្យបុគ្គលណាគួរឲ្យសឹមឲ្យបុគ្គលណាគួរមិនឲ្យគួរមិនឲ្យហើយបុគ្គលខ្លះគួរឲ្យនិងគួរមិនឲ្យអីគិតមើលតាមនងទៅឲ្យខ្លះឲ្យខ្ចីខ្ចីខ្ចីមិនដែលឃើញទុំទេខ្ចីបាត់រហូតអញ្ចឹងថែអាសាទ្របរបស់យើងមានគេមិនរកធូរណាស់ដល់តែយើងខ្វះទៅរកគេវិញទៅមុខមិនស្ដីរកយើងផងហើយបើសិនជាគេមានជាងយើងរឹកបន្តិចចប់បាត់ហើយយើងអ្នកក្រគេមើលផងជួនកាលប្រយ័ត្នប្រយែងហើយបានថាចុងក្រោយថាអង្គុយឲ្យល្អដេកឲ្យល្អបរិភោគឲ្យល្អរក្សាទេវតារក្សាភ្នក់ភ្លើងនៅលើផ្ទះអានឹងមានន័យថាមុននឹងបរិភោគមើលម៉ែឪក្មេកបរិភោគឆ្អែតហើយនៅបានអីហូបកុំចេះតែឆ្ងាញ់ពីអ្នកប្តីប្រពន្ធមើលឪក្មេកម៉ែក្មេកផងហើយមុននឹងដេកនឹងអាឡ័យតែបញ្ញាប់តែដឹកដៃគ្នាចូលបន្ទប់មើលម៉ែមើលឪសិនក៏លោកគាត់ខ្យល់ចាប់អីគាត់ដាក់មុងឲ្យស្រួលបួលសិនហាអង្គុយកន្លែងណាដែលមើលឃើញម៉ែពុកផងឃើញប្តីខ្លួនឯងផងថែរក្សាភ្នក់ភ្លើងលើផ្ទះភ្លើងលើផ្ទះថែរក្សាព្រះថែរក្សាទេវតាលើផ្ទះមានភ្លើងមិនប្រយ័ត្នភ្លើងវាឆេះផ្ទះបើថែរក្សាល្អភ្លើងវាមានប្រយោជន៍ដល់នាងបកស្រាយចប់មិនបាច់ដេញទេសុំលាហ្មងខ្ញុំបកស្រាយចប់ហើយសូមជម្រាបលាទៅផ្ទះខ្ញុំវិញអាពុកខាត់ហេកុំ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 ទៅល្អតាស្ដាប់មើលទៅដូចល្អកុំទៅអីកូនកុំទៅអីហេនៅមិនបានទេគ្រួសារនេះនៅមិនបានសោះហើយមិនបាននៅមិនបានមិនដែលចេះធ្វើបន់ធ្វើទានអីខ្ញុំទៅនៅទេទៅនៅផ្ទះខ្ញុំចេះធ្វើបន់ធ្វើទានហេកូនឯងចង់ធ្វើបន់ធ្វើចុះឲ្យតែកូនឯងនៅហេមុនលោកមុនអីមកឆាន់មកស្ដាប់ធម៌អាកូនឯងចង់មុនប្រហែលមុនទៅវិសាខាលឺអញ្ចឹងអញ្ចឹងមុនឲ្យទាំងអស់មកវត្តមានប្រហែលមុនទាំងអស់រាប់រយអងញូមកចង់ណែនដីឪពុកអង្គុយភ័យហ្មងវយអញអាលាយទ្របអញខ្ទេចអស់មានសល់ទេមកក្រហមព្រឹសយ៉ាងនេះប៉ុន្តែវាជ្រុលមាត់ថាដល់ហើយបើអញខាត់វាមិនកើតអង្គុយភ័យហ្មងអញមើលចូលបន្ទប់បិទទ្វារដាក់បាំងវាំងនននៅក្នុងបន្ទប់ខុសងមកឆាន់នឹងក្រៅឪនៅពួនភ័យក្នុងបន្ទប់ដល់តែឆាន់ចប់ពពុតសំដែងធរទៅវាលឺដល់តិចគាត់លឺទៅចេះតែស្ដាប់យល់កើតជាមនុស្សមកនេះតែប្រហែលឆ្នាំទៀតស្លាប់ទៅវិញអស់ហើយមនុស្សយើងកើតមកបាតដៃក្តាប់ដល់ទៅវិញបាតដៃលាអានឹងមានន័យថាម៉េចមកស្វែងរកប្រាថ្នាដល់ទៅវិញទុកចោលឲ្យគេនៅនេះទាំងអស់ដល់ចឹងបានគេតណាលតាមួយមានប្រពន្ធ4ណាញោមដែលលឺដែរពីណាមានប្រពន្ធ4ខ្លះ អាប្រពន្ធចុងក្រោយទី4នោះវ័យក្មេង18ស្អាតណាស់សាច់ឲ្យលើបឲ្យលងនិយាយពីថ្នមអើយថ្នមលាបប្រេងលាបម្សៅទឹកអប់លេដោះក្អែលអួយថ្នាក់ថ្នមប៉ដល់តានឹងគាត់ចាស់គាត់ឈឺធ្ងន់បន្តិចទៅជីវិតគាត់មិនទៀងទេមុខតែស្លាប់ហើយក៏បបួលប្រពន្ធនាងស្រឡាញ់ខ្ញុំអត់តែប៉ុន្តែគេមិននិយាយអញ្ចឹងទេណាគេនិយាយភាសាគេនោះផ្អែមជាងហ្នឹងបាទអាត្មាវាមិនដែលមានបទពិសោធន៍តែនិយាយទៅអៀនមាត់អារបៀបដូចគេថាអូនឡាញ់បងអត់ចឹងណាដូចមិនតំណងទេគេថាចឹងណាអឺស្រឡាញ់ណារាល់ថ្ងៃខ្ញុំស្រឡាញ់លើសពីកៅភ្នែកខ្ញុំទៀតស្រឡាញ់អូគិតទៅផ្អែមនោះស្រឡាញ់លើសពីកៅភ្នែកស្រាប់តានឹងបបួលថាបើអញ្ចឹងខ្ញុំចិត្តស្លាប់ហើយស្លាប់ទៅតាមបងណាស្លាប់ទៅពីនេះអត់ទេខ្ញុំអត់ស្លាប់ទៅជាមួយទេព្រោះថារឿងស្រឡាញ់ស្រឡាញ់ដល់បបួលស្លាប់អត់ទេបើអញ្ចឹងអត់សង្ឃឹមថាស្រឡាញ់ប៉ុន្តែអត់ព្រមស្លាប់ជាមួយណែឯងទៅតែឯងនេះខ្ញុំមិនស្លាប់ជាមួយទេទសៈចិត្តប្រពន្ធទី3លួងបបោះអែលថ្នាក់ថ្នមស្រឡាញ់ខ្ញុំអត់ស្រឡាញ់ណាស់ស្រឡាញ់ពេញបេះដូងចុះបើខ្ញុំសុំអ្វីមួយយ៉ាងបានអត់សុំអីក៏បានដែរឲ្យតែសុំខ្ញុំស្ម័គ្រចិត្តប្រគល់ឲ្យទាំងអស់សុំតែមួយយ៉ាងទេខ្ញុំចិត្តស្លាប់ហើយស្លាប់ទៅជាមួយខ្ញុំណាអត់ទេណែឯងស្លាប់ទៅខ្ញុំទៅយកប្តីទៀតអាដែលអត់ទសៈប្រពន្ធទី2ម្ដងលួងស្រឡាញ់ខ្ញុំអត់ស្រឡាញ់ណាស់លើសពីជីវិតខ្ញុំទៅទៀតរាល់ថ្ងៃនេះខ្ញុំស្រឡាញ់ពេញចិត្តអីល្អខ្ញុំចង់សុំរបស់ខ្លះលះបង់ឲ្យខ្ញុំបានទៅសុំអីក៏ព្រមដែរខ្ញុំហ៊ានធ្វើអ្វីអ្វីសពយ៉ាងដើម្បីអ្នកនិយាយតាមភាសាបុរាណមែនក៏អីមែនខ្ញុំលះបង់សពយ៉ាងដើម្បីអ្នកឥឡូវសុំតែមួយយ៉ាងទេស្លាប់ទៅជាមួយខ្ញុំដែរអត់អត់ទេជួយហែត្រឹមទីវិឆាត្រឡប់មកវិញហើយបើអញ្ចឹងអត់អដែលទៅលួងប្រពន្ធទី1ម្ដាយទុកឪពុកដាក់តាំងពីដើមមកស្រឡាញ់គ្នាស្រឡាញ់ខ្ញុំអត់ម៉ែឪទុកដាក់មកទោះបីជាឆ្កែជាឆ្មាវានៅតែប្តីខ្ញុំអញ្ចឹងខ្ញុំគោរពដូចប្តីផងដូចបងផងដូចឪពុកផងអញ្ចឹងស្ម័គ្រចិត្តស្លាប់ជាមួយខ្ញុំដែរស្ម័គ្រចិត្តទៅណាក៏ទៅជាមួយដែរកសៃសារពេចហើយទៅតាមបានគិតចុះគិតឡើងគិតទៅមានណាល្អជាងប្រពន្ធដើមទេប្រពន្ធទី1ម៉ែទុកឪពុកដាក់ហ្នឹងអាក្រក់ល្អក៏វាទៅតាមអញអានឹងតាមានប្រពន្ធ4អាប្រពន្ធទី4ហ្នឹងបានដល់អីរូបរាងកាយយើងនេះគេនិយាយប្រៀបធៀបឯងញោមកុំច្រឡំមិនមែនទេទេគេថារូបរាងកាយនេះដែលយើងខំស្រឡាញ់ថ្នាក់ថ្នមបបោះអែលចុះឡើងចុះឡើងហ្នឹងណាលាបថ្នាំលាបប្រេងលាបម្សៅតិនតិចទៀតអាចារ្យភ្លុកដុតតិចខ្ទីឆ្កឹះខ្ទេចខ្ទីអស់ហើយស្រួមស្រួលអាត្មាហ្នឹងសឹកទៅធ្វើអាចារ្យភ្លុកដែរទិញដើមអាស័យពីរដើមកាប់ទុកឆ្កឹះខ្មោចហើយចឹងអាឯងស្រឡាញ់ខំលាបប្រេងលាបម្សៅបានដល់អាចារ្យភ្លុកឆ្កឹះចុះឆ្កឹះឡើងនៅមកកញ្ចប់តែបន្តិចទៀតគេដុតចោលអស់ហើយញោមអើយជើងនៅដើរបានដើរឲ្យហើយធ្វើបន់ធ្វើទៀនឲ្យធ្វើឲ្យហើយទៅតែសងំលវល់ចុះលវល់ឡើងឆ្នាំក្រោយឆ្នាំក្រោយគេដុតចោលអស់ហើយចឹងកំអាលឲ្យគេដុតចោលយកធ្វើបន់សិនយើងខំថែទាំចំវាមួយជីវិតមកហើយឥឡូវយកវាប្រើធ្វើបន់ឲ្យប្រយោជន៍ឲ្យយើងម្ដងវាបន្តិចឈឺចង្កេះបន្តិចឈឺជង្គង់យើងលាបប្រេងលាបម្សៅឲ្យវាលាបថ្នាំឲ្យវាទីបំផុតវាមិនចង់ជួយយើងវាប្រុងតែស្លាប់ទៅចោលយើងឥឡូវមុននឹងវាទៅប្រើវាឲ្យអស់ទៅមកហើយប្រើឲ្យអស់ថ្លៃដើរឯងធ្វើបន់ធ្វើទៀនអីតន់ដើរកើតនឹងរូបរាងកាយអានឹងប្រពន្ធទី4វាមិនទៅតាមយើងទេវាទៅធម្មជាផ្លុកហើយប្រពន្ធទី3ក៏គេមិនទៅតាមយើងដែរគេថាឲ្យតែយើងស្លាប់ទៅគេអាងយកប្តីថ្មីទៀតអានឹងបានដល់អីញោមជៀនខ្សែកខ្សែដៃនាឡិកាអាយ៉ាកបិលអលង្ការរបស់មានតម្លៃមាសពេជ្រកែវកងឥឡូវហ្នឹងជារបស់យើងណាញោមណាបើញោមមិនជឿចាំមើលតែ100ឆ្នាំ50ឆ្នាំទៅទៀតឬក៏100ឆ្នាំទៀតវាមានម្ចាស់ផ្សេងហើយវាលែងជារបស់យើងវាទៅតោងកប្តីថ្មីទៀតហើយវាទៅតោងកម្ចាស់ថ្មីអាកវលទៅតោងតិចម្ចាស់ថ្មីអាខ្សែដៃទៅតោងដៃអ្នកថ្មីអានេះអត់ស្មោះជាមួយយើងទេយើងទៅអត់ទៅជាមួយទេទៅតោងអ្នកថ្មីសំបីដាក់ក្នុងមឈូសទៅជាមួយក៏វាមិនទៅតាមដែរនៅកើងទើងផេះនោះបើដូច្នេះហើយអាគ្រឿងអលង្ការទ្រព្យសម្បត្តិរបស់យើងនេះវាអត់ទៅតាមទេវាទៅមានប្តីថ្មីហើយឯប្រពន្ធទី2 គេសុកចិត្តទៅជាមួយយើងតែត្រឹមទីប្រឆាគេមកវិញអានឹងបានដល់ញាតិមិត្តភក្តិម្នាក់ខ្លើគ្មានពីណាគេស្លាប់ទៅជាមួយទេគេហែយើងត្រឹមទីប្រឆាគេមកវិញទៅតែឯងទៅហាដល់ទៅពេលប្រពន្ធទី1ស្ម័គ្រចិត្តទៅតាមយើងបានដល់បុណ្យកុសលដែលយើងខំធ្វើហ្នឹងណាញោមណាបុណ្យកុសលដែលយើងធ្វើតាំងពីដើមមកទៅជាមួយហើយគេនិយាយមកផ្លូវនេះទេអ្នកមានប្រពន្ធ4កុំភ័យខ្លួនថាអាត្មាឌៀមដាមមិនអត់ទេផ្លូវនេះតើមហាធម្មអន្តរាគន្ធីគាត់ថាមនុស្សមានកាពះប្រប៉ិនក្បាលឆ្កែប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់បើត្រឹមតែមនុស្សរតែមករស់ឲ្យសុខឲ្យស្រួលអត់សូវឆ្លោះគ្នាទេក៏ប៉ុន្តែមិនអញ្ចឹងទេអាមានផ្ទះមានដីមានលុយមានឡានហើយប្រឹងប្តឹងផ្ដាល់ឆ្លោះអាដីមកជាអាមរហូតដល់គំនុំគុំវាយកាប់ចាក់ហើយកាពះប្រប៉ិនហ្នឹងសោះអីក៏ពិបាកអីក៏ពិបាកម្លេះទីបំផុតស្លាប់ចោលទៅវិញអាដែលបានគាត់ប្រៀបធៀបថាកាពះប៉ុណ្ណេះទេប៉ុន្តែមហិច្ឆតានោះវាធំលើសផែនដីទៅទៀតតែចេះធំណាស់ហាអញ្ចឹងទេបានជាគេប្រៀបធៀបថាអ្នកខ្លះដូចសត្វសំណក់ដែលវាហេវអត់បាយពី3ថ្ងៃហើយអញ្ចឹងញោមស្គាល់សំណក់អីអត់នេះច្បាស់ហ่ะកែអាហ្នឹងវាអត់បាយពី3ថ្ងៃវាស្វែងរកចំណីអាហារស្រាប់តែបានសាច់មកដុំញោមមកអណាស់អញបានសាច់ហើយអញឃ្លានណាស់ប៉ុន្តែមិនព្រមហូបទេខ្លាចគេទៅដើមពំរត់គាត់ទៅពំរត់ឲ្យឆ្ងាយពំរត់ពំរត់មិនព្រមហូបទេពំពំទៅបោលឆ្ងាយទៅឆ្ងាយទៅអស់កម្លាំងយូរថ្ងៃពេកដួលងាប់បដ ாய் ងាប់ចោលសាច់ទាំងអត់បានញ៉ាំបានគេនិយាយមនុស្សខ្លះប្រឹងអូយប្រឹងតាំងពីដើមមកមិនគិតធ្វើជីវិតនឹងឲ្យសបាយខ្លះប្រលប់ចូលព្រលឹមបាត់ប្រលប់ចូលព្រលឹមបាត់ប្រលប់ចូលដល់ថ្ងៃដាក់មឈូសហ្មងគ្មានបានចាយលុយនឹងសោះប្រឹងរកប្រឹងដល់ថ្នាក់អត់រកអត់បានថ្ងៃចាយអត់បានថ្ងៃសបាយអត់បានធ្វើខ្លួនឲ្យសបាយបានអ្នកប្រាជ្ញអានស្តានមេបៃតាទ្រឹស្ដីបរមណូសប្ថ្ងៃនេះជាអ្នកប្រាជ្ញធំលើពិភពលោកអ្នកវិទ្យាសាស្ត្រគាត់និយាយថាដើម្បីឲ្យជីវិតមានន័យទី1ខំប្រឹងធ្វើការងារទី2គឺយើងដើរលេងកំសាន្តសបាយខ្លះហើយនឹងធ្វើបុណ្យធ្វើទានខ្លះជាអនុស្សាវរីយ៍សម្រាប់ជីវិតអានឹងបានរស់នៅជីវិតមានន័យបើជីវិតខំតែប្រឹងរហូតដូចជាប់ចំណងអញ្ចឹងគ្មានសេរីភាពទេតលការរកស៊ីធ្វើការខ្លះដើរលេងកំសាន្តខ្លះធ្វើបុណ្យធ្វើទានកសាងសមិទ្ធិផ្សេងផ្សេងទុកសម្រាប់អនាគតយើងស្លាប់ទៅនៅសល់ទ្រព្យរបស់យើងសម្រាប់គេរលឹកដែរបើយើងមិនធ្វើអីសោះក៏គង់តែយើងស្លាប់ចោលទៅអាទាំងអស់មានរបស់ប្រមាណស្លាប់ចោលទៅទាំងអស់អ្នករិះធម្មជាងគេបំផុតក៏វាគ្មានមានលើសគេប្រមាណហើយក៏វាគ្មានអាយុយូរក៏គ្មានក្តីសុខប្រមាណដែរឯអ្នកធ្វើបុណ្យញឹកញាប់គេរស់នៅដោយសបាយគេវាគ្មានឃើញក្រដែរអ្នកមានតែម៉ូតូមួយសក្លូមួយជិះច្រៀងខ្វាយខ្វាយអ្នកមានវីឡា2 3ដេកយំទឹកភ្នែកជួយក្បាលជង្គង់ក៏មានដែរចឹងសេចក្តីទុកនិងសុខវាមិនមែនអង្គុយទៅនៅលើទ្រព្យសម្បត្តិទេនៅលើទឹកចិត្តសបាយរីករាយរបស់មនុស្សហើយបើធ្វើមិនធ្វើជីវិតឲ្យមានន័យទេជីវិតយើងនេះរស់នៅដោយភាពអាប់អួរបានមេធ្វើ iPhone នេះញោមស្គាល់ទូរស័ព្ទ iPhone ណាអា Apple iPhone iPod iPad ទូរនៃកុំព្យូទ័រ MacBook ហ្នឹងអ្នកបច្ចេកទេសដែលធ្វើឲ្យយើងតេ Bluetooth ស្អីគេនោះមើលមុខគ្នាឃើញនោះអាអ្នកប្រាជ្ញហ្នឹងអ្នកមេធ្វើ iPhone ហ្នឹងអ្នកវិទ្យាសាស្ត្រហ្នឹងគឺអ្នកសមាធិស្មោះញោមលោក Steve Jobs នៅអាមេរិកសមាធិរាល់ឆ្នាំញោមរហូតមកសមាធិដល់ឥណ្ឌាពេលដែលគាត់រៀបស្លាប់ទៅគាត់បង្កើត iPhone iPad ទុកឲ្យយើងប្រើនឹងហើយគាត់ស្លាប់ទៅរៀបស្លាប់គាត់ផ្ដាំគាត់ថាអ្នកដែលមានជោគជ័យក្នុងមុខជំនាញដែលអ្នកដតីគេទទួលស្គាល់ខ្ញុំនេះថាជាមនុស្សមានជោគជ័យក្នុងមុខជំនួញខ្ញុំសល់លុយរាប់រយពាន់លានដុល្លារប៉ុន្តែទីបំផុតខ្ញុំនឹងស្លាប់ចោលលុយនេះទៅវិញដដែលនៅពេលដែលខ្ញុំដេកលើគ្រែរងចាំស្លាប់នៅសល់តែ2 3ម៉ោងទៀតចិត្តស្លាប់បានខ្ញុំដឹងថារបស់ទាំងអស់គ្មានតម្លៃសម្រាប់ខ្ញុំទៀតទេតែ2 3ម៉ោងទៀតខ្ញុំទៅចោលទាំងអស់យកលុយនឹងទៅជួលគេឲ្យស្លាប់ជំនួសក៏អត់បានយកលុយនឹងទៅសោកពេទ្យសោកយមរាជថាឲ្យខ្ញុំរស់តទៀតក៏អត់បានបើដូច្នេះទិសដៅមុខតែស្លាប់ចោលលុយកាក់នឹងហើយចឹងបានគាត់ផ្ដាំថាអ្នកទាំងអស់គ្នាមានបានប៉ុណ្ណាក៏វាមិនអាចភ្លេចសេចក្តីស្លាប់បានដែរបើអញ្ចឹងទេមុននឹងស្លាប់ទៅជីវិតនៅរស់សុំថែជីវិតឲ្យបានល្អយកពេលចំណាយពេលហាត់ប្រាណខ្លះដើរលេងកម្សាន្តខ្លះវាគ្រាន់បើជាងចំណាយពេលដេកលើគ្រែពេទ្យញោមម្ល៉េះហើយគាត់បានផ្ដាំថា ទី1ឲ្យយើងខំប្រឹងរកទទួលទានមានបានទី2សាងអនុស្សាវរីយ៍ជាមួយញាតិភូមិផងរបងជាមួយក្រុមគ្រួសារប្រពន្ធកូនកសាងសមិទ្ធិផ្សេងផ្សេងធ្វើខ្លួនឲ្យសប្បាយទៅអានឹងបានវាមានអនុស្សាវរីយ៍ល្អហើយអញ្ចឹងទៅបើយើងមិនធ្វើអីក៏ស្លាប់ចោលទ្រព្យសម្បត្តិយើងដែរនេះអ្នកប្រាជ្ញផ្ដាំនិយាយព្រះអង្គសម្ដែងធម៌តាមបច្ចេកទេសសម័យនោះអាសេដ្ឋីឪពុកនាងវិសាខានឹងពួនស្ដាប់ឮទៅវាចូលទៅជាអញមិនប្រហែលឆ្នាំទៀតអញមកតែនឹងស្លាប់ចោលទ្រព្យសម្បត្តិដែរនឹងចរិះធម្មដល់អង្កលអង្កលមកកាន់តែចិត្តលោកទេដូចចូលទៅជាព្រោះដូចត្រូវដល់តែជ្រះថ្លាជាមួយព្រះមែនទេលែងពួនបើកវាំងននអើតមករមងមិញពួនណាអើតមកថ្វាយអង្គមព្រះថ្វាយអង្គមសារភាពហ្មងដោយសារកូនស្រីមួយនេះធ្វើឲ្យខ្ញុំយល់ធម៌យល់អាហៅកូននឹងហៅម៉ែហើយកូនប្រសាខ្លួនឯងថាម៉ែវិសាខាហ្នឹងមកដឹកនាំក្រុមគ្រួសារហ្នឹងឲ្យចេះធ្វើបុណ្យអញ្ចឹងទៅហើយវិសាខាហ្នឹងមិនត្រឹមតែប៉ុណ្្នឹងទេញោមនឹកអាណិតពួកម៉ាក់មកក្រុមទៀតគ្នានោះបានមានបានមួយថ្ងៃមួយថ្ងៃអង្គុយជំនុំគ្នាទៅជាមួយដបស្រាអើបើដបស្រាក៏ដបទៅរកពេលបុណ្យពេលទៀនខ្លះឲ្យអត់ហើយអត់មានសិលអត់មានអីចឹងមុខតែស្លាប់ទៅទៅនរកទៅប្រែតែអញអាណិតពួកម៉ាក់ណាជាតិនឹងកើតជាមនុស្សជាតិក្រោយទៅនរកប្រែតែបើអញ្ចឹងទៅហៅគ្នាមកស្ដាប់ធម៌ម្ដងមើលគេលោកគ្នាមាននិស័យកើតជាមនុស្សទៀតហេតុតែគ្នាបានជាពួកម៉ាក់មិត្តភ័ក្តិជាមួយឯងដែរទៅហើយកុំឲ្យមិត្តភ័ក្តិទៅនរកអីអូសទាញមិត្តភ័ក្តិឲ្យមកធ្វើបុណ្យឲ្យមកស្ដាប់ធម៌ធ្វើបុណ្យអញ្ចឹងក៏ហៅមិត្តភ័ក្តិមកមកគេដែរញោមប៉ុន្តែវាគ្មានខ្វល់ឲ្យរឿងស្ដាប់ធម៌មិនស្ដាប់ធម៌ទេមិត្តភ័ក្តិអញហើយជឿទៅទៅតោះពួកយើងសៀតដបម្នាក់មួយយកទៅឲ្យហើយមកដាក់ឲ្យពេញពេញមកអាខ្លះ1លីត្រអាខ្លះ2លីត្រមកដាក់ចកេះមកលេងវាយវងពីមុខលោកទេសហ្នឹងមកតោះលោកទេសទេសទៅលោកទៅយើងវាយវងក្លែមទៅហ្នឹងអាយាយតាដែលមកស្ដាប់ធម៌គេលេចមើលអញ្ចឹងនោះខិតទៅនោះនេះខិតមកនេះអាខ្លះខ្ទប់មុខខ្ទប់ច្រមុះមិននឹងមើលផងដូច្នេះពួកក្រុមសេដ្ឋីមួយក្រុមហ្នឹងអ្នកមានមែនប៉ុន្តែឥឡូវខ្លាយទៅជាអ្នកអន់ទៅវិញគេខ្ពើមទៅវិញគេមិនចង់មើលគេមិនចង់អង្គុយក្បែរគេអង្កលចាញ់អស់នឹកឃើញអញថោកអញមកបនគេឥឡូវអញថោកគេអត់ទាំងស្ដីរកអញគេអង្កលចាញ់អស់ថោកដោយសារអញមានទ្រព្យសម្បត្តិតែអញអ្នកមានអញឋានៈខ្ពស់តែចាំឯងក៏គេមិនឲ្យតម្លៃអញមិនគោរពអញមកពីអីមកពីអញយកដបនឹងមកគឺកុំយកដបនឹងមកមិនអីតោះយើងយកក្បត់ចោលលួចលួចយកដបទៅក្បត់ចោលអស់ហើយលេងអញ្ចឹងបានថាពេលចូលចំណោមចំណោមយើងរៀបរិទ្ធសិនទៅណាញោមដោយញោមថារឿងសិល5សិលអីវាដាច់ជាចាំជាប់បនចាំដាច់ពេលកំពុងបនក៏មកដាច់ញោមក៏មកដាច់សិលហើយតែដាច់សិលទាំងព្រឹកហ្នឹងអត់ហ៊ានចូលប្រគិនលោកឯងខ្លាចធំមាត់អាចារ្យហៅមកដូចញោមថាហៅមួយបាត់មួយជួនកាលអ្នកខ្លះមានហេតុផលមកមិនបើអញធំកងួយ៉ាងនេះមកទេហើយតែមិនមកហ្នឹងធ្វើបនឆ្ងាញ់តែអ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលទេណាបើអញ្ចឹងចង់ឲ្យអ្នកស្លាប់បានទទួលទ្រាំសិនសមាទានសិល5ឲ្យជាប់សពគ្រប់សិនទៅចូលប្រគិនសិលនៅស្អាតបរិសុទ្ធរួចដល់ទៅពេលប្រគិនជាប់ទៅគេលោកឆាន់អស់គេទៅវត្តអស់គេទៅផ្ទះអស់ទៅអាហ្នឹងចង់ជប់លៀងវល់ល្ងាចអីជប់ទៅដាក់អកកេះអកកដងអកកំប៉ុងអកដបអកទាំងកានទៀតតែមិនក៏អកទៅយើងធ្វើបន់រួចហើយយើងទៅទៅរួចអស់ហើយអាហ្នឹងអត់បញ្ហាទេពួកនាងពិតមានមិត្តភ័ក្ដិនាងវិសាខាហ្នឹងក៏បានធ្វើបន់ធ្វើទានគេទៅវិសាខាចេះរកល្បិចអូសទាញដល់អនាថបណ្ឌកសេដ្ឋីឯនោះវិញនឹកឃើញថាកូនអញបនទៀនមិនមកទេបើទៅជាមួយបងធំបងតូចមិត្តភ័ក្ដិអាខូចខូចនឹងនិយាយពីទៅអើយទៅភ័យណាស់អញជាសេដ្ឋីមានគុណធម៌បានកូនមួយនេះយ៉ាប់បើមិនអប់រំទេបដ ாய் វាទៅឲ្យកូននឹងខូចណាសពថ្ងៃមានអញ្ចឹងកកោកដែរតាញោមម៉ែឪអ្នកធំម៉ែឪអ្នកចេះអ្នកដឹងមានយុស័កធំប៉ុន្តែកូនបែបចូលសង្គមគេបែបយ៉ាប់មើលទៅដូចមិនស្រួលទេអញ្ចឹងអ្នកខ្លះទៅតម្រើសកូនថែមទៀតប៉ុន្តែអត់ដឹងទីបំផុតទឹកភ្នែកដោយសារកូនទេនោះស្គាល់ប៉ុស្តិ៍ប៉ូលីស4 5ដងដោយសារណាដោយសារកូននោះឯងអាគេទម្លាក់យុស័កក៏ដោយសារកូនអាខ្មាស់គេពេញភូមិក៏ដោយសារកូនអាអស់លុយក៏ដោយសារកូននៅតែតម្រើសកូនល្អទៀតអត់គិតអប់រំកូនទេដល់តែចុងក្រោយកូនវាដើមមួយខែពីរខែមិនទាន់ចូលផ្ទះផងដល់តែចូលមកម្ដងប៉ះអីលួចនឹងទាំងអស់លួចមិនបានសោនៅឪដាក់ថ្នាំសណ្ដំឲ្យឪអ្នកខ្លះសណ្ដំជ្រុលឪស្លាប់បាត់ហើយមានតែតាមមកកោកដូច្នេះហើយតែតម្រើសខ្លាំងពេកអាហ្នឹងត្រូវរងទុកខ្លួនឯងអនាថបណ្ឌកសេដ្ឋីភ័យកូនមួយនឹងហ្មងបើអញ្ចឹងអញគិតជួលកូនឲ្យទៅស្ដាប់ធម៌ព្រោះវាមិនមកប៉ុនមិនមកទៀតជួលហ្មងជួលឲ្យមកស្ដាប់អាកូននោះឮតែគេជួលឲ្យលុយមកស្ដាប់រាល់ថ្ងៃមកបានលុយលោកទេអីទេទៅមិនដឹងទេដឹងតែល្ងាចបានលុយទៀតហើយអញបើកប្រាក់ខែថ្លៃស្ដាប់ធម៌បើករាល់ថ្ងៃបានលុយរហូតញោមញាតបើគេជួលទៅស្ដាប់ធម៌ទៅដែរទៅណោះទៅបានធម៌ផងបានលុយផងអាណាកូនអនាថបណ្ឌកសេដ្ឋីនេះមករាល់ថ្ងៃប៉ុន្តែកុំសួរ ព្រោះថាលោកទេព្រោះអត់ព្រោះថាមិនខ្លះអញចាំដូចលោកទេភ្លេចអស់ហើយដឹងតែព្រោះបានណាតែអញថាព្រោះព្រោះនិយាយគាត់ថាអញ្ចឹងអញថាព្រោះព្រោះប៉ុណ្ណឹងថាន័យថាម៉េចទេឪតែសួរកូនកូនឯងស្ដាប់ព្រោះទេស្ដាប់បានទេស្ដាប់បានព្រោះលោកថាមិនខ្លះដឹងថាមិនផងបើអញ្ចឹងកូនឯងស្ដាប់អញ្ចឹងអត់បានទេកូនឯងចាំមកគេថាមកចាំតាមលោកឲ្យច្បាស់មកពុកតម្លើងលុយប្រាក់ខែឲ្យឧបមាថារាល់ថ្ងៃឲ្យ100បើកូនឯងចាំតែមកគេថាឲ្យ1000មែនទេពុកមែនទេមែនណាស្អែកមកអង្គុយមើលលោកឲ្យលោកថាមិនខ្លះអូចាំហ่ะតែប៉ុណ្ណេះយប់ឡើងបាន1000ណាដល់មកដល់ល្ងាចទាលុយឪមក1000មកចាំប្រហែលហើយចាំមកគេថាមើលសោតមកមើលចាំស្ដាប់ចាំស្ដាប់អឺអញនិយាយលោកថាក៏ស្រួលមិនអញថាមិនទៅសោះអីលោកតម្រាំមកយកមកទេសកើតទិញឡើងចង់ជ្រុះថ្មិញណាញោមហើយដល់ទៅពេលឯងគ្រាន់តែមកស្ដាប់មកផ្លែតអួតថាចាំដល់មកថាមត្រូវអីអូយពុកថាមើលទៅមិនកើតទេកូនអើយអត់ចាំទេអត់តន់បានទេអា1000ហ្នឹងទៅស្ដាប់ម្ដងទៀតស្អែកមកស្ដាប់ទៀតយកមែនទេហ្មងម្សិលមិញឯងថាស្រួលទៅដល់សូត្រចេញហ្នឹងថាតាមលោកក៏ចាំមកស្ដាប់ចុះស្ដាប់ឡើងយល់អាធរហ្នឹងតាមខ្សែធរហ្នឹងទៅយល់យល់ដឹងដឹងពីខ្លួនឯងមើលឃើញពីខ្លួនឯងស្គាល់ខ្លួនឯងថាខ្លួនឯងជានរណាហើយកំពុងមកធ្វើអីហើយខ្វះអីអូអញអត់ខ្វះអីទេលុយមានមាសមានពេជ្រមានទ្រព្យសម្បត្តិមានដីធ្លីមានវិមានផ្ទះសម្បែងមានអញខ្វះអីអញខ្វះគុណធម៌តារាល់ថ្ងៃអាឡ័យទៅដើរលេងបងធំបងតូចលបែងចុះលបែងឡើងវាអត់មានគុណធម៌សម្រាប់មនុស្សទ្រព្យសម្បត្តិមានអស់ខ្វះតែគុណធម៌បើអញមានគុណធម៌មួយទៀតអញជាមនុស្សល្អជាងគេក្នុងភូមិស្រុកគួរទទួលតំណែងសេដ្ឋីបានអូឪពុកឃើញអញខ្វះគុណធម៌អន្តាចង់ឲ្យអញមានគុណធម៌អន្តាស្ដាប់យូរយល់ពីខ្លួនឯងខំធ្វើល្អហ្មងទៅដល់ផ្ទះថ្វាយអង្គមពុកលែងទាលុយឯងលែងទាលុយសូមជូនវិញទាំងអស់ខ្ញុំយល់ពីបំណងរបស់ពុកហើយអញ្ចឹងបានថាអញ្ចឹងវិសាខាញោមមកជ្រះថ្លានាំគ្នាធ្វើបន់ធ្វើទានស្រាប់តែមេចិត្តចូលវសាអញ្ចឹងស្ដាប់ធម៌ជ្រះថ្លាទៅនិមន្តលោកមកឆាន់ទៀតស្អែកមុនមកទាំងអស់ដល់តែស្អែកព្រឹកឡើងមេឃភ្លៀងទាំងព្រឹកភ្លៀងមកក្រាក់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 លោកសង្ឃឃើញតែភ្លៀងនេះភ្លៀងធំណាស់តែមួយមេនឹងចប់លែងមានភ្លៀងទេដែរពួកយើងស្រង់ទឹកអីហើយចាញ់មកស្រង់ទឹកសម័យនោះអត់មានស្បង់ស្បៃត្រៃជាពសបោដូចឥឡូវទេញោមឲ្យដើររើសមួយមួយពីខិក្របខ្មោចមកមានខ្មោចខ្លះដេញលោកឡើងរត់ចូលវត្តវិញក៏មានដែរអាសូរកាយវាចូលអញ្ចឹងដើររើសតម្រាំបានម្ដុំម្ដុំសម័យនោះវាអត់ទាន់មានរោងចក្រកណាត់អញ្ចឹងលោកទៅស្រង់ទឹកទៅដោយស៊ីវិលទាំងអស់អាត្មាថាតាមគេទៅនុយស៊ីវិលនឹងគេទៅនុយយ៉ាងម៉េចញោមទៅនុយស៊ីវិលលោកពីដើមស្រង់ទឹកបែកព្រែកទឹកបឹងទឹកស្ទឹងទឹកតាពាំងអីលោកចោះស្រង់ទឹកស្បង់ជប៉ុននៅលើគោកអាទាំងអស់ហើយស្រង់ហើយបានឡើងមកស្លៀកហើយបើថាតាពាំងនៅក្រៅវត្តលោកចោះស្រង់ហ្នឹងចំតាណាលីជាប់មកពីស្រែក្រោមអីហ្នឹងឈរចាំដេគុណមកទៅវត្តកណាដើរជាមួយដែរចាំដេគុណនេះញោមដើរទៅបន្តិចទៅអាត្មាទៅតាមក្រោយហេចាំទៅទាំងអស់គ្នាស្បត់បិទតឡើងឡើងអាម៉េចបើស្បង់នៅលើគោកណាអញ្ចឹងលោកពីដើមអញ្ចឹងដល់មកស្រង់ទឹកទៅទេអញ្ចឹងសម័យនោះវាមានអ្នកតដើមសាសនាវាមានពរណកសបៈមគ្គលិកោសាលអចិត្តកេសលកម្មពលសញ្ជយវលទ្ធបុត្រសិទ្ធពួកយើងហៅថាសាសនាដតីគ្រូដតីពួកគ្រូ6ហ្នឹងគេមកតដើមសាសនាគេតដើមពជាប្រៃគេថាគេជាព្រះអរហន្តអស់កិលេសអាលីងតែខោអាវគ្មានផងគេបួសអត់មានខោអាវទេគេហៅពួកអាចារ្យសងៃនៅមានញោមនៅឥណ្ឌាញោមទៅឃើញអាចារ្យហ្នឹងគឺពួកក្រុមអ្នកបួសអស់ហ្នឹងណាពួកក្រុមមគ្គលិកោសាលពួកក្រុមអចិត្តកេតលកម្មពលប្រកបតកច្ចាយណៈអីហ្នឹងគេថាគេព្រះអរហន្តដែរគេទៅដើមវត្តទៅដើមសាសនាដល់តែនាងទាស័យចូលមកក្នុងវត្តឃើញលោកតនុយស៊ីវិលស្រង់ទឹកទាំងអស់អត់មានស្បង់អីមួយអឺអាចារ្យយកវត្តបានបាត់សិតអាចារ្យពេញវត្តរត់ទៅវិញប្រាប់វិសាខានាងនាងវត្តយើងអាចារ្យទៅដើមយកអស់ហើយនាងវិសាខានឹកថាមានអាចារ្យណាមកទៅដើមអូប្រហែលជាលោកស្រង់ទឹកហើយមើលទៅឲ្យនាងទៅម្ដងទៀតមើលមកទៅលោកនឹងស្រង់ទឹកនឹងចឹងចឹងចឹងដល់ចឹងទៅបាននាងនឹងទៅម្ដងទៀតលោកស្រង់ទឹកហើយលងាអត់មានកសែងជូតខ្លួនអត់មានភួយអីហ្នឹងលោកចូលសងំក្នុងបន្ទប់ដាក់កលឹះឲ្យចិត្តចិត្តទៅឲ្យវាហប់រត់លោកអត់ឃើញទៅដល់បាត់លោកអលីងរត់មកប្រាប់វិសាខាទៀតនាងអត់មានលោកអស់លោកអលីងវិសាខាដឹងភិនភាកភិនភាកហ្នឹងលោកលងាលោកចូលសងំក្នុងបន្ទប់អត់ចេញមកហ្នឹងឲ្យទៅមួយជើងទៀតនាងទាស័យទៅ3ជើងហ្មងទៅមួយជើងទៀតចំដល់ម៉ោងឆាន់ប្រពុតក៏ចេញមកប្រាប់ភិក្ខុសង្ឃឲ្យទៅទទួលចង្ហាន់វិសាខាប្រគេនចង្ហាន់ហើយអង្គុយគិតចុះបើលោកភិក្ខុសង្ឃស្រង់ទឹកពិបាកពិបាកមើលយ៉ាងហ្នឹងឲ្យចុះតម្រាំភិក្ខុនៃភិក្ខុស្រីស្រីស្រង់ទឹកអាម៉េចទៅណា ហើយបើលោកប្រុសប្រុសលោកភិក្ខុស្រង់ទឹកប្របាក់មើលអញ្ចឹងបើភិក្ខុស្រីស្រីភិក្ខុណីស្រង់ទឹកឲ្យមិនទៅតែអញ្ចឹងវិសាខាគិតទៅទទួលព្រះសុំពរពពុទ្ធថាតថាគតគ្មានពរឲ្យទេថាព្រះអង្គខ្ញុំសុំសនំពរតែល្អល្អទេអញ្ចឹងនាងនិយាយមកចោះបាននាងសនំពរទី1កមិកភ័តលោកត្រូវចេញដំណើរទៅណាមកណាមិនបាច់ឲ្យលោកភ័យទេនាងរៀបចំខ្ចប់វិជ្ជូនមួយទៀតអកន្តកភ័តលោកនិមន្តពីឆ្ងាយមកដល់មិនបាច់ឲ្យលោកដើរបិណ្ឌបាតទេនាងធានាធ្វើចង្ហាន់ប្រគេនមួយទៀតគេហៅតែគលានភ័តលោកឈឺលោកអាពាតទៅបិណ្ឌបាតមិនបាននាងសុកចិត្តប្រគេនមួយទៀតគលាននុបដ្ឋាកភ័តនាងសុកចិត្តប្រគេនចង្ហាន់ដល់ភិក្ខុអ្នកថែរក្សាអ្នកទ្រាំជំងឺនឹងទៀតមួយទៀតទុវៈយេគូប្រគេនបបររាវរៀងដល់លោកតាចាស់ចាស់ដែលលោកអត់ថ្មិញណាហើយមួយទៀតសុំប្រគេនថ្នាំដល់ភិក្ខុឈឺហើយសុំប្រគេនករាលអាសនៈសពបែបយ៉ាងទំនុកបំរុងភិក្ខុដែលទើបនឹងមកដែលត្រូវការហើយសុំប្រគេនសពុតងូតទឹកសម្រាប់ភិក្ខុនិងភិក្ខុណីព្រះអង្គអនុញ្ញាតឲ្យនាងធ្វើបានកើតទៅជាបច្ច័យ4ក្នុងនឹងមានបច្ច័យ4ទាំងអស់ហ្នឹងរបស់ទាំងនឹងគេហៅថាបច្ច័យ4ម្លោះហើយកើតមានបច្ច័យ4តាំងពីពេលវិសាខាដឹកនាំធ្វើនឹងមកអានឹងហើយបច្ច័យ4គឺកើតឡើងហើយរបស់4យ៉ាងដែលមនុស្សត្រូវការប្រើចាំបាច់ទាំងភិក្ខុទាំងញោមញាតឥឡូវបច្ច័យ4ក្នុងទីនេះយើងធ្វើហើយប៉ុន្តែយើងធ្វើឧទ្ទិសជូនដល់មេដាបៃតាដល់ម៉ែដល់ឪអឺដល់ម៉ែដល់ឪយើងអញ្ចឹងអាត្មាគ្រាន់តែសួរញោមញាតលេងតិចតួចទេញោមណាសូមអធិស្ឋានហើយឆ្លើយឲ្យអាត្មាផងកុំឲ្យអាត្មាទេសម្នាក់ឯងពេកហត់ណាបើញោមណាឆ្លើយត្រូវជូនពិន្ទុ2លានណាញោមមើលញោមតាំងពីកើតមកស្លៀកពាក់សពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់តាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះសុំឆ្លើយអត់ដឹងអត់ដឹងមែនក៏អីអីក៏ដូចអាត្មាម៉េះអត់ដឹងដូចគ្នាអឺហើយបើអត់ដឹងរាប់មិនអស់ហើយបើសិនជាជាពាក់លុយគេ1លានយើងសងប្រមាណរួចសង1លានជាពាក់2លានសង2លានរួចចុះបើជាពាក់លុយគេអត់ដឹងសងប្រមាណសងអត់ដឹងជាពាក់លុយគេរាប់មិនអស់សងប្រមាណសងរាប់មិនអស់ចុះជាពាក់ខោអាវម៉ែរាប់មិនអស់ដែរយើងសងប្រមាណរួចសងរាប់មិនអស់ដែរអញ្ចឹងអាសពុតខោអាវដែលយើងស្លៀកពាក់របស់ម៉ែតាំងពីតូចមកហ្នឹងគេហៅថាចៃវរៈបច្ច័យអញ្ចឹងជាពាក់ចៃវរៈបច្ច័យម៉ែមួយឲ្យសងអត់រួចទេហាឥឡូវចូលសំណួរទី2ចុះគេលោញោមញាតដឹងមើលញោមឆ្លើយឲ្យត្រង់បើឆ្លើយត្រូវថែមពិន្ទុទៀតឡើង2លានកន្លះតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់អស់អង្គប្រមាណកំប៉ុងម្នាក់សូមឆ្លើយអស់ច្រើនដឹងតែច្រើនប្រមាណអត់ដឹងទៀតដូចអាត្មាកាន់តែដូចទេអាត្មាអត់ដឹងដែរបើអត់ដឹងអញ្ចឹងមានន័យថាយើងជាពាក់បាយម៉ែទៀតហើយជាពាក់អាដេញកម៉ែបាយម៉ែដល់ថ្នាក់សងមិនរួចព្រោះយើងអត់ដឹងថាប្រមាណដឹងសងប្រមាណរួចអញ្ចឹងក្នុងធម៌គេហៅថាជាពាក់បិណ្ឌបាតបច្ច័យអានេះចង្ហាន់បិណ្ឌបាតជាពាក់បិណ្ឌបាតបច្ច័យម៉ែឪមួយទៀតណាចូលសំណួរទី3ញោមឲ្យតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះដេកកទៀលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះហ្នឹងអស់ប្រមាណកាផ្លេម្នាក់អត់ដឹងទៀតអូដូចអាត្មាមែនតើអត់ដឹងដែរអាត្មានៅពីក្មេងរឹកធំជាងញោមទៀតណាឈឺបត់ដៃបត់ជើងអីគ្មានប្រាប់គេទេដាក់កទៀលនឹងហ្មងអាថ្មីអីថ្មីទៅមិនដឹងទេខោអាវគេថ្មីជ្រើងគេពោលេងតិចច្រូចដាក់គេផ្លែអញ្ចឹងហើយតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះមិនដឹងប្រមាណកាផ្លេទេអញ្ចឹងជាពាក្យសេនាសនៈបច្ច័យម៉ែឪមួយទៀតហើយដល់ថ្នាក់អត់ដឹងនឹងសងប្រមាណដល់ទី4ញោមញាតឆ្លើយឲ្យត្រង់មកកុំលាក់តើតាំងពីកើតមកហូបក្រែមកៃម៉ែអស់ប្រមាណដុំទឹកកកប្រមាណកែហើយលេបថ្នាំអស់ប្រមាណគ្រាប់ម្នាក់សូមឆ្លើយមានញោមណាកត់ទុកទេបើមានសុំជូនពិន្ទុ3លានអត់មានពីណាកត់ទុកអត់ដឹងទាំងអស់បើអញ្ចឹងបើអត់ដឹងអញ្ចឹងជាពាក់ដល់ថ្នាក់លែងដឹងដល់មិនដឹងសងប្រមាណរួចទេអញ្ចឹងមហាសែនជាពាក់ចឹងក្នុងបាលីគេហៅថាគិលានភេសជ្ជៈបច្ច័យអាគ្រឿងថ្នាំនឹងសរុបទៅយើងឃើញចៃវរៈបច្ច័យមួយបណ្ឌបាតមួយសេនាសនៈមួយគិលានភេសជ្ជៈមួយអាអាប៉ុណ្ណឹងគេហៅអីគេគេហៅបច្ច័យ4ចឹងយើងជាពាក់បច្ច័យ4ម៉ែឪតាំងពីកើតមក ចឹងហើយបាននឹកឃើញតែអញរស់ប៉ុណ្ណេះដោយសារបច្ច័យ4ម៉ែឪបានឥឡូវចំណាយធ្វើបច្ច័យ4ជូនម៉ែឪវិញបើម៉ែឪនៅរស់ធ្វើតាមបែបរស់បើម៉ែឪស្លាប់ទៅហើយក៏ធ្វើឧទ្ទិសជូនតាមបែបស្លាប់ណាញោមណា ឥឡូវធ្វើបច្ច័យ4ហ្នឹងមកពីហេតុអញ្ចឹងបានគេធ្វើចម្រើនបជនឬក៏គេធ្វើកតញ្ញូឬក៏គេធ្វើបន់តបស្នងសងគុណមិនចោលបច្ច័យ4ព្រោះយើងរស់នៅដោយសារបច្ច័យ4របស់ម៉ែហើយអាត្មាសួរលេងមកសំណួរទៀតចុះញោមញាតណាអៀនមិនហ៊ានឆ្លើយទេប៉ុន្តែសុំកុំអៀនអីឆ្លើយត្រង់ណាមើលតាំងពីកើតមកទល់ប៉ុណ្ណេះម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ហើយដោះកែលឲ្យប្រមាណដងហើយដោះកន្លែងណាខ្លះសុំឆ្លើយឲ្យត្រង់ដោះពេញខ្លួនដោះសពតាណាក៏ដោះដែរគេឃើញអស់ហើយគេស្គាល់អស់ហើយអើប៉ុន្តែសួរតែប្រមាណដងអត់ដឹងដដែលចុះឧបមាថាបើគាត់ងូតទឹកដោះក្អែលឲ្យយើងមួយថ្ងៃពីរបីដងតម្រាំយើងចេះងូតទឹកគាត់បោកក្អែលឲ្យយើងទៀតសរុបទៅគាត់ដោះក្អែលឲ្យយើងងូតទឹកឲ្យយើង2000ដងចុះឧបមាថាអញ្ចឹងឯណាឧបមាថាបើគាត់ងូតទឹកឲ្យយើង2000ដងចុះយើងវិញងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើអញ្ចឹងគាត់នឹងងូតទឹកមួយមុខក៏សងមិនឈ្នះដែរបើអញ្ចឹងឯងជាពាក់គុណមេត្តាបិតាខ្លាំងណាស់បានជាយើងត្រូវធ្វើបុណ្យកតញ្ញូឬក៏ធ្វើបុណ្យតបស្នងសងគុណដល់លោកឪពុកអ្នកម្ដាយហើយបើគាត់នៅរស់តាមបែបរស់គេថាផតោនេសੰភរិសាមិគាត់ធ្លាប់ចិញ្ចឹមយើងយើងចិញ្ចឹមគាត់កិច្ចចាំងនេសੰករិសាមិបើគាត់មានកិច្ចរវល់អីយើងមកជួយកិច្ចការងារគាត់ក៏លវាំងសੰតបេសាមិប្រតិបត្តិថែរក្សាពូជពងវងតកូលកុំឲ្យធ្លាក់ចុះទាយាចាំងបដិបច្ចាមិប្រតិបត្តិថែរក្សាទ្រព្យមរតកកេអកពីម៉ែពីឪមកហ្នឹងកុំឲ្យវាធ្លាក់កុំឲ្យវាបាត់បង់ចិត្តទៅលក់ខ្ទេចលក់ខ្ទីរបស់គាត់អីទុកអនុស្សាវរីយ៍ខ្លះផងនេះគាត់នៅរស់មានន័យថាចិញ្ចឹមផ្ទាល់ជូនបាយទឹកនំចំណីត្រីសាច់សពុតអាវសាវស្បែកបច្ច័យលុយកាក់ប្រាក់កាសគក់ច្បាច់អស់អញរំកិញចិត្តចុះបើមេដាបៃតាស្លាប់ទៅហើយឲ្យកូនចៅធ្វើម៉េចបានប្រពុតជាម្ចាស់លោកត្រង់ត្រាស់សម្ដែងថាតក្ខិណੰអនុបតិសតិតក្ខិណੰអនុបតិសាមិឲ្យកូនចៅនឹងធ្វើបុណ្យតក្ខិណានុបតិនៅទិសទៅឲ្យបានជាកម្មវិធីបុណ្យនេះคล้ายទៅជាតក្ខិណានុបទានបុណ្យខួបគម្រប់1ឆ្នាំគម្រប់2ឆ្នាំគម្រប់3ឆ្នាំជាបុណ្យអីគឺជាបុណ្យតក្ខិណានុបទានបុណ្យឧទ្ទិសជូនអ្នកស្លាប់តក្ខិណានុបទានហ្នឹងគឺបុណ្យអីគេគឺបុណ្យឧទ្ទិសជូនអ្នកស្លាប់មានន័យថាម៉េចមានន័យថាផ្ញើសហុយទៅឲ្យអ្នកស្លាប់កម្មវិធីបុណ្យតក្ខិណានុបទានគឺកម្មវិធីផ្ញើសហុយពីអ្នកនៅរស់ទៅឲ្យអ្នកស្លាប់ចុះវិញមកកណោអ៊ីម៉ានីមកនំទៅផ្ញើផ្ញើតាមវិញតាមអ៊ីម៉ានីក្រែងអ្នកស្លាប់អត់បើកបានកលើស្រុកគាត់វាអត់មានអ៊ីម៉ានីណាហើយអញ្ចឹងទេក្នុងសាសនាពុទ្ធនេះចង់ផ្ញើទៅអ្នកស្លាប់មានតែផ្លូវមួយយ៉ាងគត់គឺធ្វើតក្ខិណានុបទានដូចយើងកំពុងធ្វើអញ្ចឹងកុំឲ្យរំលងបេះដូងបុណ្យមាន3សំខាន់បំផុតប្រហែល10នាទីទេចូលមកប្រគេនខ្លួនឯងឲ្យផ្ទាល់ដៃទី1ទី2ឧទ្ទិសខ្លួនឯងទី3អ្នកស្លាប់នឹងមកទទួលបើយើងមិនចេះឧទ្ទិសថាតាមអាចារ្យហើយបើសិនជាអ្នកស្លាប់នឹងមិនដឹងទេអាចារ្យជួយសូត្រយ៉ាងកញ្ញអ៊ីមនីយាទេវតាទេវាកនថ្វានវេទយងណោសូមផ្ដាំបុណ្យនេះតាមទេវតានាំតំណឹងយកទៅប្រាប់ទេវតានឹងនាំតំណឹងទៅប្រាប់ដល់មេដាបៃតាយើងព្រោះទេវតាមានភ្នែកទឹកតិចទឹកដឹងថាម៉ែឪយើងនៅឯណាគាត់នឹងបានទទួលហើយបើសិនជាហៅមិនមកចូលប្រគេនមិនមកចូលឧទ្ទិសទេជួនកាលបុណ្យនឹងវាឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់បានទទួលទេដូចពឹមពិសាអញ្ចឹងធ្វើបុណ្យអស់មួយសន្ធឹកញាតនៅតែមកយំទៀតអាដែលទៅសួរព្រះថាសំឡេងអីគេព្រះអង្គថាសំឡេងញាតព្រះអង្គកើតជាប្រែតអត់ចំណីអាហារឲ្យព្រះអង្គជួយផងទៅគ្នានឹងបានចំណីអាហារនឹងបានទៅកើតជាមនុស្សទេវតាពឹមពិសាថាធ្វើរួចហើយបុណ្យធ្វើអស់មួយកណោមិនក៏មិនទទួលទៅបានព្រះអង្គថាមហារាជធ្វើមែនប៉ុន្តែមិនបានចូលប្រគេនចូលឧទ្ទិសខ្លួនឯងអ្នកស្លាប់នឹងអត់មានសិទ្ធិទទួលណែចេះចឹងញោមផ្ញើលុយតាមវិញមែនតាមអ៊ីម៉ានីមែនញោមអត់បានប្រាប់លេខកូដទៅគេគេអត់មានសិទ្ធិមកបើកទេហើយអាប្រាប់លេខកូដហ្នឹងស្មើយើងឧទ្ទិសទៅណាណាព្រោះខ្មោចស្លាប់លើលោកនេះច្រើនណាស់រាប់លានខ្មោចនឹងឧទ្ទិសឲ្យខ្មោចមួយណាតោះតែយើងមកប្រាប់ឲ្យចំឈ្មោះដូចដាក់លេខកូដឲ្យចំមនុស្សនោះមនុស្សនោះបានមកបើកទទួលបានអញ្ចឹងញោមមើលឃើញដែរហើយតើហៅមិនមកអាចារ្យផ្ទៀងម៉ោងរាប់បាតផងអីផងអញអើយឌីគុណអើយតោះមើលទៅហៅគេមកទៅគេមកគេស្ដីឲ្យយើងទៀតអញ្ចឹងទៅមិនទេអានេះចាអានេះចោលទៅប្រញាប់ទៅវត្តវិញគេងុយដេកអស់ហើយយប់មិញអាឡៃអកកេះអកកដងអកកំប៉ុងអកដបអីគេលែងចង់មកទៅឌីគុណប្រញាប់ឯងសូត្រធម៌តាំងពីយប់មកស្អកកឲ្យតែត្រាប់សុំមកទឹកក្រូចគេមកកំប៉ុងបានយប់មិញឮថាប្រមាណកេះណោះគ្នាគេចាខ្លះមកខ្សឹបគេអាត្មាអញ្ចឹងនិយាយត្រង់ហ្មងគាត់ថាឯងគេមកទឹកក្រូចផឹកគេផឹកតែគ្នាគេយំមិញអាត្មាថាមកពីអាចារ្យឯងទៅក្បែរគេបើទៅគេឲ្យមកកំប៉ុងដែរមានទៅគេ ខ្លាចអាចារ្យលូថាអីសបឹងថ្ងៃណាមិនសបឹងសបឹងចំមួយថ្ងៃបនណាណាបើដូច្នេះហើយតែមិនមកប្រយ័ត្នអាចារ្យយកបនយើងញោមខ្ញុំដឹងរឿងអាចារ្យយកបនយើងណាយើងអ្នកចំណាយលុយធ្វើស្រាប់តែអាចារ្យទិសឲ្យម៉ែឪគាត់អស់ចុះបើអាចារ្យហៅអត់មកមិនគាត់សោតប្រគេនលោកហើយនិគុណណាទានសិលខ្ញុំធ្វើហើយព្រះគុណណោយខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេដាបៃតាខ្ញុំមិនបៃតាណាឯងទេបៃតាខ្ញុំចុះបើហៅមិនមកមិនបៃតាខ្ញុំហើយបើអញ្ចឹងបើយើងមកសោតជាមួយអាចារ្យទៅយើងមេដាបៃតាខ្ញុំគេដែរអាចារ្យគ្រាន់តែគ្រូមកបង្រៀនយើងតើហើយដល់បើដល់តែពេលយើងអត់មកចូលរៀនអាចារ្យគាត់រៀនតែម្នាក់គាត់ក៏សូត្រយកតែម្នាក់គាត់ហើយបើសិនជាយើងមកគាត់អ្នកបង្រៀនយើងឲ្យយើងអ្នកថាមេដាបៃតាខ្ញុំនឹងមេដាបៃតាយើងហើយតែគាត់មិនមកទេមេដាបៃតាគាត់ហើយអញ្ចឹងយើងអ្នកចំណាយលុយគាត់ឲ្យទិសជូនដូនតាគាត់អស់ប្រយ័ត្នណាញោមណាបាទអញ្ចឹងចូលមកអានឹងបេះដូងប៉ុនហើយតែមិនមកអត់បាននេះមានតែញោមសម័យព្រះអ្នកធ្វើប៉ុនហើយអត់បានឧទ្ទិសជូនម៉ែឪអត់បានតក្កណានុប្រទានខ្មោចឪពុកនៅតែយំបោកខ្លួនខ្មោចនេះដើររកកូនយូរខែយូរឆ្នាំហើយគាត់ជាមហាជាចូលសេដ្ឋីមួយហើយដល់គាត់ស្លាប់ទៅកើតជាប្រែតទ្របនៅលើដៃកូនទាំងអស់ដល់ពេលគាត់អត់មានចំណីអាហារគាត់នឹកថាទ្របអញនៅលើដៃកូនអញទៅរកកូនក្រែងលោបានទៅឯនេះមិនឃើញឯនោះមិនឃើញទីបំផុតយំព្រោះកូនគេដូរផ្ទះបាត់គេលែងនៅនឹងគេលក់ដីប្រហែលជាដីត្រូវប៉ាន់ដូចស្រុកយើងអញ្ចឹងលក់ខ្ទេចទៅទិញបរិយនៅឯណាហើយអត់បានសូត្រមន្តប្រកាសឲ្យដូនតាដឹងខ្មោចដូនតាមករតែកន្លែងផ្ទះចាស់ហ្នឹងណែមកសមញ្ញមានមួយដែលមកប្រាប់អមសិលមួយថ្ងៃមកប្រាប់អាត្មាថាឌីគុណកណារុះផ្ទះលេងតាមកមកមកបញ្យលសពប្រាប់ថាគេរុះផ្ទះអញគេរុះផ្ទះអញបាទជួនកាលអញ្ចឹងគាត់នៅប្រកាន់ដីគាត់ផ្ទះគាត់ហ្នឹងដល់តែយើងលក់ដូរទៅទិញថ្មីគាត់អត់ដឹងគាត់នៅតែមករហ្នឹងរវាមិនឃើញកូនចៅដូចប្រែតមួយហ្នឹងរមិនឃើញសោះជួបអាជីពសត្រូវបង្ហាញខ្លួននៅឃើញអាជីពត្រូវក៏បានផ្ដាំថាលើអ្នកទៅរកកូនទៅរកចោះបើមិនឃើញទេក្តីឃើញក្តីមកប្រាប់ម្ដងទៀតព្រោះខ្ញុំវាមិនដែលជួបប្រែតខ្ញុំឆ្ងល់ណាស់ប្រែតនឹងមិនដឹងស្អីទេឥឡូវឃើញបង្ហាញខ្លួននៅឃើញអញ្ចឹងខ្ញុំមានសំណួរសួរទៅរកទៅបាត់រលាយរូបទៅវិញដើររកកូនស្រាប់តែរកយូរយូរយូររកមិនឃើញសោះពេលមួយរកឃើញកូនកំពុងធ្វើបុណ្យរកផ្ទះថ្មីកូនឃើញឃើញកូនកំពុងធ្វើបុណ្យឲ្យកក្រឹកកក្រែងអញ្ចឹងញោមមកប៉ុន្តែទីបំផុតខ្មោចឪពុកនៅតែយំដដែលអត់ដដែលហាហើយមករកកូនឃើញថ្ងៃធ្វើបុណ្យហើយមិនក៏គួរតែត្រេកអរមិនក៏យំកូនគេដូរសាសនាបាត់ទៅហើយកូនគេដូរលទ្ធិហើយគេដូរទស្សនៈហើយគេធ្វើប៉ុនមែនប៉ុន្តែគេមិនបានបាំងស្គលចូលទិសវេប្រគេនអីដូចយើងទេគេជប់លៀងតែគ្នាគេឆ្ងាញ់តែមាត់អ្នកនៅរស់ខ្មោចឪពុកម្ដាយអត់បានទទួលអីមួយម៉ាត់ឪពុកត្រឡប់មកវិញយំយែកស្រែកទួញអញអើយទ្រព្យសម្បត្តិអញខំរកពីសក់ខ្មៅរហូតសក់សឥឡូវនៅដៃវាទាំងអស់តែមួយម៉ាត់មកឲ្យអញផងត្រឡប់មកវិញបង្ហាញខ្លួនដល់អាជាតិសត្រូវបានស្ដាច់នឹងធ្វើបុណ្យឧទ្ទិសឲ្យប្រែតនឹងនឹងញាតប្រែតអនាថាអត់មានញាតធ្វើឲ្យនឹងក៏ធ្វើទៅប្រែតនឹងក៏ទទួលបានផលសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាទៅនេះដោយសារអីដោយសារអ្នកដតីគេជួយទៅបើសង្ឃឹមកូនខ្លួនឯងតទេមកពីអីនឹងឲ្យព្រះធម៌មិនព្រមស្ដាប់ច្បាប់មិនព្រមអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់បានអីមួយម៉ាត់មកពីធ្វើខុសអញ្ចឹងហើយបានគេយកអាចារ្យយកគ្រូយកលោកទេសមកហ្នឹងដើម្បីបញ្យលឲ្យម្ចាស់បុណ្យហ្នឹងដឹងមួយជ្រុលជាចំណាយហើយមកវែកមកស្រាក់អីគង់តែបានបុណ្យដល់អ្នកស្លាប់ដែរទាំងខ្មែរទាំងចិនឥឡូវហ្នឹងនិយមបាំងស្គលនិយមវេដាលទិសដូចគ្នាសម្បីជាប់សំណែនសែនព្រានក៏ដោយព្រោះមានហើយធ្វើកែចិនមួយស្លាប់ទៅកើតជាប្រែតមកបញ្យលសពកូនថាឃ្លានណាស់ឃ្លានណាស់នោះណាហើយឲ្យកូនយកបាយឲ្យកូនយកបាយទៅដាក់ពេញភ្នោនៅតែគ្នាកាន់យកអត់បានព្រោះប្រាក់តតបជីវីយកអត់បានប៉ះទៅក៏យកអត់បានក្តៅឆេះចិត្តតែមកបញ្យលសពប្រាប់កូនថាឃ្លានណាស់ឃ្លានណាស់ដល់ទៅពេលថ្ងៃនេះបានបាយមួយចានឲ្យអ្នកបំរើយកទៅមេឃក៏ភ្លៀងទៅមុខមរុចទៅក្រោយមរុចអ្នកបំរើឃើញលោកមួយអង្គបិណ្ឌបាត់ដាច់ចង្ហាន់ដែរមើលទៅមេឃក៏មិនរាំងសោះហើយថ្ងៃក៏ខ្ពស់អញប្រញាប់ធ្វើការហើយផ្លូវក៏វានៅឆ្ងាយបាយក៏តិចទឹកក៏លិចអស់មើលទៅដាក់ចង្ហាន់លោកទៅគេមិនឃើញទេកង់អើយកង់ខ្ញុំទៅមិនដល់ភ្នោទេមេឃភ្លៀងខ្លាំងដាក់ចង្ហាន់លោកឲ្យកង់ឯងទទួលផងហើយថាអញ្ចឹងទៅប្រហែលអត់ទិសដែរណាញោមត្រឡប់មកវិញមានឯណាយប់នឹងថកែនឹងយល់សពឃើញឪនឹងមកប្រាប់តែហ្មងថាចង្ហាន់បាយដែលកូនយកមកឲ្យឥឡូវឪទទួលបានហើយឪសោយសម្បត្តិទឹកហើយឪលែងខ្វះហើយឪឆ្អែតស្កប់ស្កល់ឪសុំជូនពរកូនឲ្យរកស៊ីមានបានសុខសប្បាយបានថកែនឹងភ្ញាក់ឡើងថាអស់ចាម្លេះបាយមួយចានសោះឯងយល់ទៅធ្វើម៉េចបានជាឪយើងឆ្អែតអញ្ចឹងបានសួរនាំថាអូឯងដាក់តាមប្រសងអញ្ចឹងណាអញ្ចឹងបានចាប់ពីមានរឿងនឹងមកទាំងចិនទាំងខ្មែរទោះបីសំណែនសែនព្រានអីក៏សែនចុះប៉ុន្តែថែមពិធីមួយទៀតគឺបាំងស្គលតាមរយៈប្រសងអញ្ចឹងណាញោមមើល ហើយមានប្រវត្តិអ្នកធ្វើបច្ច័យ4ឲ្យម៉ែឪនឹងនិយាយពីភិក្ខុបោតតបាតដែលម៉ែឪកាត់កាលចោលកាលពីក្មេងញោមពូជនឹងពូជអ្នកនេសាទបានកូនមួយនឹងកូននឹងរៀងចាំជាតិអលឺអលឺដឹងថាធ្វើនេះបាបសម្រាប់សត្វនោះបាបនេះបាបលួចប្រលែងសត្វគេលួចប្រលែងត្រីគេម្ដងជាពីរដងទៅដល់ចឹងគេហៅខាត់មិនស្ដាប់ថាណែកូនពូជអញអត់មានកាន់សិល5សិល8ស្អីទេពូជអញរស់ស៊ីតែអញ្ចឹងកូនឯងមិនត្រូវកាន់សិលទេពូជយើងអត់មានត្រូវកាន់សិលអីចុងទេខាត់មិនស្ដាប់កូននឹងនៅតែខ្លាចបាបលួចប្រលែងសត្វគេលួចអីគេគេកាត់កាលចោលអញ្ចឹងកូនឯងចង់កាន់សិលកាន់អីចុះចេញពីផ្ទះហ្នឹងពូជអញមិនកាន់សិលទេចុះចេញដេញចេញកូននឹងដើរតាមព្រះអានន្ទឃើញអានន្ទបិណ្ឌបាតដើរដើរទៅអានន្ទឈប់ចង្ហាន់ឆាន់ទៅអង្គុយពីក្រោយខ្នងអានន្ទឆាន់ហ្នឹងក៏សួរថាឯងទៅណាមកណាដើរទៅតាមក្រោយអាត្មាហ្នឹងក្មេងនឹងថាខ្ញុំកណាម៉ែឪកាត់កាលចោលជាមនុស្សអត់ម៉ែអត់ឪឃើញដេកគុណឯងនឹងអត់ម៉ែអត់ឪដែរដើរតាមទៅហើយលោកថាគេតម្កល់ថាអ្នកបួសនឹងចេញពីផ្ទះលែងមានម៉ែឪតែអញ្ចឹងលោកអាណិតឲ្យឲ្យចង្ហាន់នៅសល់នឹងហូបហើយនាំទៅវត្តទៅពំពោះបួសទៅរៀនប៉កែរៀនប៉កែដល់ពេលបានឡើងជាភិក្ខុទៅទៅចម្រើនកម្មដ្ឋាននៅឯភ្នំមួយឈ្មោះសានវាសីមានភិក្ខុដតីសរុបទៅ12អង្គនៅជាមួយគ្នាថ្ងៃមួយចុះពីភ្នំមកបិណ្ឌបាតយូរឆ្នាំក្រោយមកទៀតស្រាប់ពលឺសំលេងស្រែកនៅជើងភ្នំស្អីថាលោកម្ចាស់ឈប់សិនលោកម្ចាស់ងាកមើលទៅវាអត់ឃើញស្អីឮតែសំលេងលោកសួរណែឯងជាស្អីអាត្មាមើលណែឯងអត់ឃើញស្រាប់តែបង្ហាញខ្លួនមកនៅក្រាបពីមុខហ្នឹងតលិនលិនអត់មានខោអាវខ្ញុំជាបងប្រុសលោកម្ចាស់បកើតណាហិចមិនទៅខ្ញុំកើតជាប្រែតហើយលោកម្ចាស់ដើររកលោកម្ចាស់យូរឆ្នាំហើយលោកម្ចាស់ជាប្អូនបកើតខ្ញុំណាហើយខ្ញុំបាត់លោកម្ចាស់ខំដើររកឥឡូវឃើញហើយណោះម៉ែយើងឪយើងស្លាប់ទៅអត់ទាន់បានទៅកើតជាមនុស្សទេវតាទេកំពុងតែកំនៅក្នុងកំណើតប្រែតអត់ចំណីអាហារដូចគ្នាមានតែលោកម្ចាស់ទេអាចជួយបានជួយផងលោកម្ចាស់មកផ្ទះយើងទៅកើតជាប្រែតអស់ហើយបានលោកនឹងសង្វេគថាអមែនមកពូជទៅកើតជាប្រែតទាំងអស់បើបើកុំតែមានអាត្មាអញមួយនៅបួសនឹងពីណាជួយពីណាទេនេះបើអញ្ចឹងលោកដឹងរបៀបថានៅឲ្យស្ងៀមចាំអាត្មាជួយលោកទៅបិណ្ឌបាតបានចង្ហាន់មកយកមកប្រគេនភិក្ខុសង្ឃឧទ្ទិសកុសលបានដល់ឪពុកដល់ម្ដាយដល់បងនឹងទៅភិក្ខុសង្ឃលើភ្នំហ្នឹងក៏បង្ហាញខ្លួនសមទៀតថាចង្ហាន់បិណ្ឌបាតបានហើយលោកម្ចាស់បានអត់មានអីស្លៀកទេយកខោអាវមកស្លៀកក្រៅលោកដឹងថាអស់ខ្វះចៃវរៈបច្ច័យទៅរស្បងស្បៃត្រៃជាពោដើររើសកណាត់រើសឯនេះនោះយកមកបោកគក់ចលុះដានដេធ្វើសពុតងូតសាដកប្រកេនលោកបានកើតទៅជាសពុតទឹកដល់មេដាបៃតាទៀតមកបង្ហាញខ្លួនទៀតលោកម្ចាស់សេនាសនៈមានហើយណែចៃវរៈមានហើយប៉ុន្តែពួកយើងអត់មានសេនាសនៈទេអត់មានកន្លែងដេកទេរាល់ថ្ងៃដើរដេកតាមភ្នូខ្មៅតាមបលាតាមដីមិនល្អលោកដឹងថាអូខ្វះសេនាសនៈបើអញ្ចឹងលោកដើររកឈើរកអីមកធ្វើជាកូនតូបកូនខ្ទមប្រគេនប្រសងរកកទៀលខ្នើយមកទៅដាក់ប្រគេនប្រសងលើភ្នំនោះហើយឲ្យទិសថាសុំឲ្យកើតជាសេនាសនៈទឹកដល់ឪពុកដល់ម្ដាយក៏កើតបានជាសេនាសនៈទៀតទឹកទៀតមកបង្ហាញខ្លួនទៀតណាលោកម្ចាស់ហើយលោកម្ចាស់សុំយានជំនិះផងពួកយើងទៅណាមកណាវៀងដីដើរអត់បានអូលោកដឹងបើអញ្ចឹងលោករកឆាត់រកស្បែកជើងដាក់ថែមទៀតដើម្បីប្រគេនដល់ប្រសងឲ្យទិសឲ្យបានកើតជាយានទឹកដល់ម៉ែដល់ឪចង់ទៅណាក៏បានបង្ហាញខ្លួនចង់ក្រោយមួយទៀតលោកម្ចាស់ពួកយើងឃើញទឹកបឹងទៅដងរីងអស់ស្រែកទឹកចុះទៅរកទឹករកមិនចេះឃើញលោកដឹងថាអូនៅខ្វះមួយទៀតគឺគិលានភេសជ្ជៈលោករកភេសជ្ជៈនឹងដងទឹកដាក់ធម្មក្រកប្រគេនទៅដល់ភិក្ខុសង្ឃសូមឧទ្ទិសឲ្យបានដល់ឪពុកដល់ម្ដាយដល់បងដល់ញាតិទាំងអស់ស្រាប់តែកើតទៅជារបស់ទឹកដូចជាទេវតាលែងខ្វះលែងកន្លះអីទាំងអស់នេះឃើញតែបច្ច័យ4សតឧទ្ទិសជូនម៉ែឪបានមួយកុំឲ្យខ្វះមួយកុំឲ្យបានតខោអាវខ្វះបាយបានអាបាយខ្វះកន្លែងដីកន្លែងនៅអញ្ចឹងធ្វើបច្ច័យ4ឧទ្ទិសជូនអ្នកស្លាប់បានឲ្យគ្រប់ទាំង4បានទាំងបងទាំងម៉ែទាំងអីហ្នឹងមកបង្ហាញខ្លួនភ្នែកស្រស់ហ្មងញោមថាលោកម្ចាស់ហើយពួកយើងបានសម្បត្តិទឹកជាទេវបុត្រជាទេវធីតាប៉ុណ្ណេះដោយសារលោកកូនជួយឧទ្ទិសបុណ្យមកបើកុំចង់នៅជាប្រែតហ្នឹងមិនដឹងថ្ងៃណាបានរួចខ្លួនទេឥឡូវពួកយើងកើតជាទេវបុត្រទេវធីតាសោយសម្បត្តិទឹកនេះអរគុណហើយដែលកូនបានធ្វើបុណ្យមកឲ្យឪពុកមកឲ្យម្ដាយឥឡូវម្ដាយឪពុកបានទទួលហើយសូមលាកូនទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ហើយសូមកូននៅឲ្យបានសុខចុះកូនក៏ត្រេកអរម្ដាយឪពុកហ្នឹងក៏បានទៅសោយសម្បត្តិទឹកអស់កាលយូរទៅនេះបច្ច័យ4កូនចៅធ្វើទៅជូនមេដាបៃតាញោមមើលឃើញណារឿងសានុវាស័យភិក្ខុចឹងឲ្យបានយើងយកគំរូនឹងធ្វើតាមរហូតមកទល់ថ្ងៃនេះណាញោមណាលោកឧបាសកសិនសែមឧបាសិកានុតហុននៅទីកន្លែងណាសូមទទួលកុសលផលបុណ្យពីកូនចៅចោះគេធ្វើបច្ច័យ4គេធ្វើតក្កណានុប្រទានបញ្ជូនទៅហើយមួយអន្លើញាតិកាសាលោហិតញាតិមិត្តដែលបាក់បែកចែកឋានទៅក៏សូមឲ្យទទួលកុសលផលបុណ្យនេះទាំងអស់គ្នាសូមទេវតាអនុមោទនាកុសលផលបុណ្យនេះហើយ ជួយនាំតំណែងទៅប្រាប់ដល់បពការីជនទាំងនោះផងហើយសូមឲ្យទេវតានឹងជួយថែអាសាការពារញោមញោមទាំងអស់គ្នានៅរស់នេះជួយថតរូបថតវីដេអូដាក់ផ្ញើទៅប្រអិនសកទេវរាជឲ្យចំណាំចាំមុខផងតែសិតតកូនចៅព្រះទេទាំងអស់គ្នានេះជួយថែទាំផងជាពិសេសកូនដែលមានធម៌កតញ្ញូនេះប្រអិនថ្វាយអង្គមពីលើមកគ្រប់ទិសរាល់ថ្ងៃរៀបចេញទៅណាមកណាពពុទ្ធថាយោមេតរាំងបេតរាំងវាមច្ចោថាមានអបោសតិទីវាបេណੰតិកាឆន្តិមេតាបតិបរាំងនរាំងអ្នកណាដឹងគុណមេត្តាបិតាប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះទៅទីកន្លែងណាទេវតានៅតាមទីកន្លែងនោះតាមថែរក្សាការពារកូននឹងជាកូនល្អជាកូនមិនជាយត់អត់ងាយស្លាប់តៃហោងអត់ងាយមានគ្រោះថ្នាក់ឧបសគ្គព្រោះមានទេវតាថែអាសាគ្រប់កន្លែងក្រុមគ្រួសារក្នុងផ្ទះមានសុភមង្គលព្រោះមង្គល38ប្រការព្រះអង្គរកឃើញមង្គលទី11លោកថាមេត្តាបេតុឧបដ្ឋានំអេតាមមង្គលមុតតមង្គក្រុមគ្រួសារណានឹកដល់គុណមេត្តាបិតាទំនុកបំរុងមេត្តាបិតាប៉ុណ្ណេះជាមង្គលដ៏ឧត្តមក្នុងក្រុមគ្រួសារដែលគេហៅថាសុភមង្គលប៉ុន្តែប្រយ័ត្នជ្រុលចូលដល់អវិនាសគេសូត្រក្នុងអដូវភ្ជុំវិនាសមាន12យ៉ាងណាញោមមានវិនាសទី4នោះគេថាមច្ចយោមេតរាំងបេតរាំងវាវណ្ណតាំងវាតយោកតៈបណੰពហុសន្តោនរភតិតាំងប្រាភវៈតោមុខੰណាគេថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យនាំឲ្យអីគេចេះនាំឲ្យវិនាសហាបើអញ្ចឹងមានន័យថាបើកូនចៅមានបានធូធាឲ្យផ្លិចម៉ែផ្លិចឪនាំឲ្យវិនាសទៅវិញហើយបើកូនចៅនឹកឃើញម៉ែនឹកឃើញឪធ្វើបន់ជូនទៅជាមង្គលដ៏ឧត្តមគ្រួសារមានសុភមង្គលអូមកពីមេត្តាបិតាជាព្រះលើផ្ទះជាភ្លើងលើផ្ទះជាទេវតាលើផ្ទះជាគ្រូលើផ្ទះតាធ្វើឲ្យគ្រូនេះធ្វើឲ្យទេវតាធ្វើឲ្យព្រះនេះតិចតិជុំគ្រួសារយើងតិចតិជុំធ្វើឲ្យព្រះនេះក្តៅក្រហាយទេវតានេះក្តៅក្រហាយបើដូច្នេះហើយសូមឲ្យកូនចៅរត់ទទួលទានមានបានកើតកាលវេទគុំតិចតិជុំរហូតតទៅឯភ្ញៀវកិត្តិយសទាំងអស់ដែលមកចូលចាប់មគ្គផលទាំងអ្នកមកជួយតបជួយតែងជួយខ្នះជួយខ្នែងអាចារ្យរៀបចំទានធូបបាយសីបរិយមលូស្លាជួយសូត្រធម៌អាជួយដឹកនាំហើយជើងចក្រានជើងឆ្នាំងចុងភៅចិត្តបន្លែផ្លែឈើជួយដាំជួយស្លស្លុកបងប្រហុកអំបិលប៊ីចេងទាំងចាស់ទាំងក្មេងជាវិយាវិជ្ជៈអ្នកខលខ្វាយរត់តុកបំរើភ្ញៀវបំរើប្រសង់អ្នកមានយានជំនិះជិះជំនួញជួយចំណេញថ្ងៃនេះមកដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់សន្តិសុខសន្តាប់ធ្នាប់ជួយចាត់ចែងកម្មវិធីបុណ្យទាំងមូលទាំងអស់គ្នាតន្ត្រីពិនពិតអានិតកងស្គរត្រជាបៃខ្មោះខឹមអ្នកដេញអ្នកដុំអ្នកប្រគុំអ្នកផ្លុំអ្នកកោតអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសអាសាសកត្រឹមកត្រាក់ញាក់កន្ត្រាក់រំត្រំដីអ្នកណាជួយអីបានផលនឹងទាំងអស់ទៅសូមឲ្យទេវតាថែអាសាអ្នកទាំងអស់គ្នានេះអាយុវែងសុខភាពល្អសុខចម្រើនទៅទីណាក៏មិនមានឧបសគ្គគ្រោះថ្នាក់ប្រាថ្នាអ្វីឲ្យសម្រេចដូចសេចក្តីប្រាថ្នាញោមញាតមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាធ្វើមាត់អិចអុចអិចអុចដែលអាត្មាមិនដឹងទេនោះសូមឲ្យសម្រេចកំបីអខានឡើយការសម្ដែងសន្មតថាចប់អេវ៉ាំង